ស្នាញ៉ាទាំងអស់គ្នាឡើយមកជួបជាមួយនឹង episode ទៀតហើយនៅក្នុងរឿងភិកជប៉ុនដែលផ្លាយថ្មីមួយដែលមានចំណងជើងថាតែងសងសារំលោះតាមអនឡាញដែលរឿងហ្នឹងគឺឡើងផ្លាយតែម្ដងព្រោះហ្នឹងយើងធ្លាប់តែទិញអីតាមអនឡាញហ៎តែក្នុងរឿងហ្នឹងសម្បីតែប្រុសស្អាតណាក៏អាចទិញតាមអនឡាញបានដែរហើយបើសិនជាអត់លុយអាចខ្ចីធនាគារឬក៏ខ្ចីអីបង់រំលោះបានទៀតហើយឡើងលុយចឹងហ្មងហើយទោះអាចស្អីរបស់យើងហ្នឹងខឹងចាត់ពេកសង
กระลอกชิเนียกระลอกชิเนียปีมันนี่คลักโลกขนมข้ามวิธีแค่ไม่ดีដោយសាររឿងដំបងផ្ដើមចេញពីសកម្មភាពនៅក្នុងក្រុមហ៊ុនវិនិយោគមួយកន្លែងដែលជាកន្លែងធ្វើការរបស់តួឯកស្រីរបស់យើងតែម្ដងដែលនាងមានឈ្មោះថាយូគីសូម៉ាជារីសបស្នីម្នាក់នៅក្នុងក្រុមហ៊ុននឹងដែលមានអាយុ26ឆ្នាំហើយរាល់ថ្ងៃហ្នឹងនាងមិនមែន single ទេគឺមានហានីហើយហើយបំណងប្រាថ្នារបស់នាងគឺចង់បានប្តីដ៏សង្ហាដែលមានសមត្ថភាពម្នាក់ដើម្បីមកបំពេញបំណងប្រាថ្នារបស់ខ្លួនឲ្យក្លាយទៅជាស្ត្រីមានផ្ទះពេញលេញម្នាក់តោះឥឡូវអេតមានសូមធ្វើការណែនាំឈ្មោះមិត្តភ័ក្តិរួមការងាររបស់យូគីសូម៉ាបន្តិចដែលម្នាក់ស្រីខ្ជូតនេះគឺមានឈ្មោះថាយូមីលីអាម៉ាដែលនាងមានអាយុ23ឆ្នាំហើយ single 4ខែហើយចំណែកម្នាក់ស្រីស្អាតនេះវិញគឺមានឈ្មោះថាអេនដូដែលមានអាយុ28ឆ្នាំហើយរាល់ថ្ងៃហ្នឹងនាងក៏មានហានីហើយដែរហើយពួកគេទាំងពីរនាក់ហ្នឹងគឺតាក់ទងគ្នាមួយឆ្នាំ3ខែហើយចំណែកការងារជារិស័ព្ទសនីរបស់ពួកគេហ្នឹងគឺតម្រូវឲ្យមានមុខមាត់ស្អាតបាទការស្លៀកពាក់ជាឯកសណ្ឋាននិងមានស្នាមញញឹមតាក់ទាញចឹងឯងចំណែកម្នាក់ផលដែលទៅដើរចូលមកហ្នឹងក៏មានឈ្មោះថាសិរៃស៊ីដែលមានអាយុ30ឆ្នាំដែលធ្វើការនៅផ្នែកពាណិជ្ជកម្មអន្តរជាតិនៅក្នុងក្រុមហ៊ុនជាមួយនឹងសូម៉ាដែរដែលគាត់មានចំណូលប្រចាំឆ្នាំ15លានយ៉េនដែលប្រហែលនឹង13ម៉ឺនដុល្លារហើយម្នាក់ផងហ្នឹងឯងគឺជាហានីរបស់សមាជិករបស់យើងហ្នឹងឯងហើយមើលមុខស្រីស្អាតហ្នឹងឃើញហានីរបស់ខ្លួនដាក់កាត់អញ្ចឹងលុយឲ្យខ្ញុំឡើងខ្ជិបតែម្ដងហើយបន្តទៅចេញពីធ្វើការយប់ហ្នឹងមិត្តភ័ក្តិរួមការងាររបស់ខ្លួនទាំងពីរអ្នកហ្នឹងក៏ប្រវត្តិទៅផឹកប៉ុន្តែស្រីស្អាតហ្នឹងក៏ប្រាប់តែខ្លួនណាមានដេតហើយគឺជាមួយនឹងហានីរបស់នាងហ្នឹងឯងប៉ុន្តែបែរជាត្រូវសយទៅវិញដោយសារតែយប់ហ្នឹងណាហានីរបស់នាងឆាតមកប្រាប់ថាគាត់ណារវល់ធ្វើការខ្លាំងណាបន្តពីឃើញឆាតហ្នឹងហើយសមាជិកក៏ទៅរ៉ែបដាក់មារកាំងរបស់គេនៅចិត្តហ្នឹងថាវាគឺជាលើកទី2ហើយដែលគាត់ណា cancel date របស់នាងនាងក៏ដឹងថាគាត់ហ្នឹងណារវល់ណាស់ដែរទៅគាត់ទទួលបានចំណូលមួយឆ្នាំច្រើនអញ្ចឹងណាមាត់តែជាកំហឹងដាក់មារកាំងអញ្ចឹងឯងតែបើឆាតតបទៅគេវិញក៏អូខេតាមស្រួលហើយគេហ្នឹងខំប្រឹងធ្វើការទៅដោយហានីរបស់ខ្លួនរវល់អញ្ចឹងហើយសូមមកក៏ទៅអង្គុយញ៉ាំសាច់អាំងផឹកស្រាតែម្នាក់ឯងនឹងឯងបន្ទាប់ពីផឹកអស់មួយកែវហើយក៏ហៅមួយកែវទៀតតែភ្លាមហ្នឹងនាងក៏បានជួបរឿងចម្លែកមួយដោយសារតែមានមនុស្សប្រុសផ្លែកមុខម្នាក់ណាចូលមកអង្គុយតុកជាមួយនាងហើយក៏សុំស្រាមួយកែវពីអ្នករត់តុកដែរដែលម្នាក់ប្រុសហ្នឹងក៏មានឈ្មោះថាសេតសូណាសូមមកឡើងឆ្ងល់តែម្ដងរួចហើយក៏សួរទៅគាត់វិញថាសុំតោះលក្ខណៈថាអត់ដែរស្គាល់គ្នាទេមិនមកអង្គុយតុកមួយខ្ញុំចឹងគាត់ក៏តបទៅវិញឡើងលយតែម្ដងដោយនិយាយថានាងក៏ដឹងហើយថាមនុស្សស្រីភិកឈើនៅឡើយគឺអត់ញ៉ាំបាបពីខ្ជុំម្នាក់ឯងចឹងទេព្រោះបង្ហាញឲ្យឃើញថាម្នាក់ហ្នឹងគឺអត់មានសង្សារឬក៏មិត្តភក្តិចឹងណាបន្ទាប់ពីនិយាយរៀបរាប់ហើយហើយក៏ចាប់យកសាច់លើចាអាបកគេមកចំណិតហ្នឹងមកញ៉ាំតែម្ដងហើយឡើយអត់ចេះក្រាំងចិត្តស្រីស្អាតនឹងសោះតែបន្ទាប់មកប្រមាណផងណាក៏មានមនុស្សប្រុសពីរនាក់មកចាប់គាត់ចេញទៅហើយស្អែកឡើងបន្ទាប់ពីចេញពីធ្វើការហ្នឹងស្រីស្អាតរិះសពសនីរបស់ពួកយើងទាំង3នាក់ហ្នឹងក៏ជុំគ្នាស៊ីត្រារឿងសង្សាររបស់សមាក្នុងកន្ទប់តាំងដោយអេនដូសួរទៅកាន់សមាថាតើគ្រប់យ៉ាងសង្សាររបស់នាងហ្នឹងគឺអូខេមែនចង់សួរថាមានស្រីញីឬក៏ខូចខិលអីអត់ចឹងណាសមាក៏តទៅវិញថាច្បាស់ជាល្អហើយព្រោះតនាងណាធ្វើទៅតាមទម្រង់របស់ពួកគេពីមុនហ្នឹងនិយាយទៅតាក់តងសង្សារគេហ្នឹងសិតតែមាន format មានអីទៀតអូមិនចិត្តទៅយកងាយៗទេបន្ទាប់ពីជជែកគ្នាថែមក្រែមថែមសារអីតិចតួចហើយស្រីសាទាំង3នាក់ហ្នឹងក៏បាយគ្នាទៅនៅពេលដែលចូលមកតែងអាវ៉ាន់ពេលយប់ហ្នឹងសមាក៏បានជួបនឹងរិស័ព្ទសនីចាដែលធ្វើការក្នុងក្រុមហ៊ុនជាមួយនាងដែលគាត់មានឈ្មោះថារីកាសមាក៏មានការភ័យបន្តិចដែរព្រោះតែស្ថានភាពរបស់គាត់ពីមុនហ្នឹងឥឡូវគឺខុសគ្នាឆ្ងាយពេលដែលសូមមកដល់ផ្ទះវិញគ្រាន់តែក្រេបស្រាអស់មកអឹកហើយនាងក៏នឹកឃើញដល់រឿងដែលនាងបាននិយាយជាមួយនឹងរីកាតាក់ទងនឹងជីវិតនៅពេលដែលរីកាបានរៀបការជាមួយនឹងប្តីដែលមានរបស់ខ្លួនដែលវាក៏ជាមូលហេតុដែលធ្វើឲ្យនាងធ្លាក់ខ្លួនម្ដងថ្ងៃនេះដែរដែលប្តីអ្នកមានរបស់គាត់នោះគឺជាសត្វទៅជាប់ពាក់ស្បែកជាមណានិយាយទៅគឺជាមនុស្សដែលខូខើលាក់ពុតអីចឹងឯងម្ដងឥឡូវហ្នឹងរីកាក៏មានកូនម្នាក់ដែរប៉ុន្តែនាងក៏បានលែងលះជាមួយនឹងប្តីរបស់ខ្លួនហើយបន្ទាប់ពីនិយាយបណ្ដាធ្វើការបណ្ដារីកាក៏បានសួរទៅកាន់សមាថាតានាងមានសង្សារនៅសមាក៏រៀបរាប់តាមត្រង់ទៅថាសង្សាររបស់ខ្លួនណាធ្វើការខំហ៊ុនជាមួយគ្នានឹងឯងរីកាក៏បានដឹងពីចិត្តរបស់សូម៉ាដែរថានាងនឹងបានរៀបការហើយនឹងក្លាយទៅជាស្ត្រីមេផ្ទះម្នាក់ណាសូម៉ាក៏តបវិញទាំងសប្បាយចិត្តថាបែបហ្នឹងហីបើសិនជាអាចទៅរួចណារីកាក៏សើចឡើងមកតែម្ដងថាច្បាស់ជាអាចទៅរួចហីនាងច្បាស់ជាទៅដល់ចំណុចហ្នឹងហីខលឮចឹងណាក៏ធ្វើឲ្យអ្នកដែលទៅមានគូស្នេហ៍ហ្នឹងណាឆ្ងល់ណាក៏សួរទៅកាន់ single mom របស់យើងថាតើមានអ្វីថាម៉េចរីកាក៏បានរៀបរាប់ទៅតាមបទពិសោធន៍របស់ខ្លួនថាបន្ទាប់ពីរៀបការហើយគឺមានកូនបន្ទាប់ពីមានកូនហើយគឺចាប់ផ្ដើមមើលកូននឹងឯងហើយនាងក៏គ្មានពេលវេលាសម្រាប់ខ្លួនឯងដែរហើយដល់ពេលហ្នឹងណានាងនឹងបញ្ជាក់
តាមសញ្ញាណពិតរបស់ខ្លួនមកឲ្យលក្ខណៈថាជាមនុស្សឆេឆាអីចឹងទៅហើយពេលដែលមើលកូននោះតែហ្នឹងគឺត្រូវប្តីមើលងាយទៀតនិយាយទៅគាត់រៀបរាប់តាមបបិសារដែលគាត់ធ្លាប់ជួបហ្នឹងណាហើយបន្ទាប់ពីស្គាល់រសជាតិជីវិតនៃការរៀបការហើយលែងលះបែបហ្នឹងហើយគាត់ក៏លែងចង់រៀបការអីទៀតទៅព្រោះតែគាត់អត់ចង់ឆ្លងកាត់ឬក៏ធ្វើអ្វីគ្រប់យ៉ាងដូចពីមុននោះទៀតទៅវាពិបាកខ្លាំងមែនតើសម្រាប់គាត់ណាដែលត្រូវមើលកូនម្នាក់ឯងពោពោះអីចឹងអូយ so tired បន្ទាប់ពីស្ដាប់បបិសារជីវិតអ្នកមានគ្រួសារអញ្ចឹងហើយធ្វើឲ្យសេសានរបស់យើងហ្នឹងបារម្ភដល់ហើយហើយនិយាយតិចៗម្នាក់ឯងហ្នឹងថាបដូរពីឆ្មាទៅជាខ្លាសត្វព្រៃបន្ទាប់ពីនឹកករឿងហ្នឹងហើយសូមមកក៏លើកអបិយារបស់ខ្លួនទៀតហើយសូមមកក៏យករឿងរបស់រីកាហ្នឹងទៅស៊ីត្រាយជាមួយនឹងមិត្តភ័ក្តិរួមការងាររបស់ខ្លួនទៀតហើយហើយសូមមកអណាប៉ិតជាបារម្ភមែនបន្ទាប់ពីដឹងថាក្រោយពីរៀបការទៅនេះនឹងបដូរជាសត្វឆ្មាទៅជាសត្វខ្លាហ្នឹងតែអេនដូក៏លួងលោមទៅវិញថាវាគឺជាកណ្ដាលកម្រសម្រាប់រីកាទេចាំប្រាប់ថាយូរៗគឺមានកាត់ឡើងម្ដងគឺមានតែរីកាហ្នឹងដែលជួបប្រទះរឿងចឹងចឹងអីហ្នឹងហើយលីអាម៉ាក់ណាក៏ថែមគ្រឿងឲ្យទៀតថាត្រូវហើយពួកយើងគ្រាន់តែលក្ខចរិតពិតរបស់ពួកយើងរហូតដល់ពួកយើងស្លាប់ទៅចាំប្រាប់ថាឲ្យលក្ខចរិតពិតរបស់ខ្លួនហើយធ្វើជាឆ្មារហូតបន្តទៅរៀបការហើយចឹងណាហើយសូមអាម៉ាក់ណាឡើងយកស្រោប 100% តែម្ដងដល់ប្រាប់ទៅវិញថាត្រូវហើយហើយខ្លួនណាប្រកាសថាខ្លួនឯងមិនខ្លាចទៅជាសត្វខ្លាទេហើយអត់តបានរៀបការហ្នឹងគ្រាន់តែគម្រោងថារៀបការឲ្យធ្វើជាស្ត្រីមានផ្ទះឯណាតែប៉ុណ្្នឹងឯណានៅគ្រីកត់ឡើងបាយផ្សាយពេញហ្នឹងបន្តទៅនិយាយយ៉ាងជឿជាក់អញ្ចឹងហើយណាក៏ញុំចេញវិញបានហើយហើយស្អីឡើងបើដាទៅតែទាំងសមាជិកហ្នឹងស្រាប់តែសូមអាហ្នឹងវ៉ាអឺជាមួយនឹងហាននេះរបស់ខ្លួនកំពុងតែបលាស្អីស្អានហើយពេលដែលឃើញសូមអាហ្នឹងនៅមុខអញ្ចឹងណាស៊ីរ៉ៃស៊ីហ្នឹងក៏រៀងភាំងតិចដែរហើយម្នាក់ស្អីដែលកំពុងតែគៀកដៃគាត់ហ្នឹងក៏សួរទៅកាន់គាត់ថាសូមអាហ្នឹងជាណាគេឃើញគេហៅគ្នាសុសនាអញ្ចឹងសូមអាហ្នឹងក៏រៀងមូម៉ាងណាស់ដែរហើយរៀបនឹងប្រាប់ការពិតហ្នឹងស្រាប់តែស៊ីរ៉ៃស៊ីហ្នឹងក៏ប្រាប់ទៅកាន់មនុស្សស្អីដែលគាត់កំពុងបដាហ្នឹងថាសូមអាហ្នឹងគឺជា receptionist នៅកន្លែងការងាររបស់គាត់ប៉ុន្តែស៊ីរ៉ៃស៊ីហ្នឹងនិយាយថាឡង់គួរឲ្យចង់វាយមកអ្នកអរគ្នាអើយខំមកហើយក៏វិក្បាលតិចតិចប្រាប់សូមអាហ្នឹងក៏មកមកអីទាំងអស់អូឡង់សាហាវចឹងហ្មងតែស្រីស្អាតរបស់យើងហ្នឹងក៏ព្រមធ្វើតាមសង្សាររបស់ខ្លួនឯងទៀតហើយញោមឡង់ស្រងសេះហេឡូទៅកាមនារីស្រីនោះវិញពួកគេទាំងពីរអ្នកហ្នឹងក៏បដាគ្នាកាន់មកនេះទៅអញ្ចឹងទៅពេលដែលឃើញគេបដាគ្នាទៅបាត់អញ្ចឹងហើយណាក៏ប្រាប់ខ្លួនឯងថាធរមហើយដកដង្ហើមធំធំហើយក៏ទៅវាទីតែងចានមកអ្នកទាំងអស់គ្នាអើយទៅឈប់បោកប្រាងប្រាវតែម្ដងចាននឹងគ្នាដឹងអីខឹងមនុស្សព្រមទៅវាយមនុស្សមិនព្រមទៅថាឲ្យមនុស្សទេតែបោកចានហ្នឹងហើយចៃដនអីរីកាក៏នាំកូនរបស់ខ្លួនណាមកលេងម្ដុំនឹងដែរពេលដែលឃើញអញ្ចឹងណានាងកដាចូលមករកសូមាហ្នឹងដល់ឃើញបែងចានបែកប្រងព្រៀតពេញហ្នឹងហើយណាក៏អត់សួរបានដែរថានាងកំពុងស្ត្រេសមែនតែសូមាណាក៏បដិសេធទៀតថាខ្លួនឯងមិនមែនស្ត្រេសទេគ្រាន់បោកចានលេងឃើញចានហ្នឹងទៅភ្នែកពេករីកាក៏តទៅវិញថាមិនព្យាយាមលាក់ទេប្រហែលវាក៏ជាបទពិសោធន៍របស់នាងពីមុនមកដែរមកទៅបន្ទាប់ពីបោះសម្អាតបែងចានឲ្យខ្លួនបានបោកមិញហើយហ្នឹងណាសូមាក៏ដើរមកអង្គុយជិតរីកាហើយក៏សួរពីមនុស្សប្រុសដែលមកលេងជាមួយនឹងកូនប្រុសរបស់នាងហ្នឹងថាជាបុគ្គលនៅក្នុងម៉ាននោះដែរមែនរីកាក៏ប្រាប់ទៅវិញថាត្រូវហើយតែគាត់ចូលធ្វើការហ្នឹងមួយឆ្នាំហើយតែអត់ចេះអីសោះសូមាក៏មកថាម្នាក់ផងហ្នឹងគឺជាសងសាររបស់រីកាហ្នឹងឯងហើយឡើងក្មេងហើយសង្ហាទៀតរីកាក៏បានប្រាប់សូមាថាម្នាក់ផងហ្នឹងគឺស្ដាប់បង្កប់គាត់ខ្លាំងណាគាត់ថាអត់ស្ត្រេសទេព្រោះមិនចាំបាច់លាក់ពីចរិតពិតរបស់ខ្លួនមកឥឡូវខ្ញុំប្រាប់ឈ្មោះតិចណាម្នាក់ផងស្អាតហ្នឹងគឺមានឈ្មោះថាកាណាមូរ៉ាលើបែបហ្នឹងហើយសូមាឡើងឆ្ងល់មកតែម្ដងថាស្ដាប់បង្កប់បែបណាឬកាក៏ប្រាប់ទៅកាន់សមាវិញថាមូរ៉ាហ្នឹងគឺល្អចំពោះខ្លួនណាទោះបីជាខ្លួនណាជាខ្លាឬក៏ជាបិសាចក៏ដោយលើបែបហ្នឹងហើយសមាណាឡើងចំណានគាត់តែម្ដងហើយក៏ប្រាប់ទៀតថានាងមិនដែលបានជួបសង្សារណាអញ្ចឹងទេរីកាឡើងអស់សំណើចមកតែម្ដងហើយក៏ប្រាប់ទៅកាន់សមាវិញថាគ្មានមនុស្សប្រុសណាលងស្រឡាញ់មនុស្សស្រីដែលអាត្មានិយមតាំងពីដើមមកហ្នឹងទេគាត់ចង់ប្រាប់ថាគាត់ហ្នឹងគឺអាត្មានិយមណាធ្វើអ្វីតាមចិត្តដែលគាត់ចង់ណារីកាក៏ក្រោកឈរឡើងនៅប្រាប់ទៅកាន់សមាត្រង់ត្រង់ថាមូរ៉ាហ្នឹងគឺកិច្ចវេះពីបំណុលហើយឥឡូវហ្នឹងខ្លួនគឺជាអ្នកសងបំណុលនឹងចំនួនវិញចង់ដឹងហ៎ថាមូលហេតុអីបានសងចំនួនព្រោះតែម្នាក់ផងហ្នឹងគឺគាត់ទិញតាមអនឡាញមកទេយល់អត់ចឹងហើយត្រូវបងរំលួយគេវិញដូចទិញរបស់ចឹងណាលើរីកាប្រាប់ថាទិញតាមអនឡាញចឹងណាសូមមកក៏រៀងភ្ញាក់ផ្អើលណាដែលសួរទៅវិញថាអនឡាញប៉ិតមែនហ៎ព្រោះដងឃើញតែគេទិញរបស់ទិញអីតាមអនឡាញតែឥឡូវហ្នឹងគេទិញមនុស្សប្រុសតាមអនឡាញទៀតនេះហើយបន្តិចក្រោយមករីកាក៏រើបានឲ្យកូនប្រុសរបស់ខ្លួនកំពុងតែលេងជាមួយនឹងមូរ៉ាហ្នឹងយករបស់ចូលបន្លាយដែលនៅចិត្តហ្នឹងហើយប្រាប់ឲ្យមូរ៉ាហ្នឹងចូលទៅរើបានឲ្យខ្លួនលក្ខណៈថាប្រាប់លងអស់សាច់តែម្ដងតែមូរ៉ាហ្នឹងក៏ដូចកូនໃຫយមែនគឺស្ដាប់បង្កប់ខ្លាំងក៏ប្រំរត់ចូលទៅរើបានក្នុងបន្លាយនឹងមកឲ្យទៀតសូមមកឡើងឈរស្លាំងកាំងនៅនឹងឯងហើយរីកាក៏ប្រាប់នាងថាហ្នឹងឯងគឺជាសងសាដែលស្ដាប់បង្កប់ណាចង់និយាយអីចង់ធ្វើដាក់គាត់ក៏បានដែរលឺរីកានិយាយអញ្ចឹងសូមមករត់ទៅឆ្ងល់ទៀតហើយថាធ្វើដាក់គាត់ក៏បានដែរចឹងរីកាក៏តទៅវិញថាប្រកាសទៅព្រោះតែខ្លួនហ្នឹងគឺជាអ្នកជួយជីវិតរបស់មូរ៉ាតោះឥឡូវខ្ញុំប្រាប់តិចមិនបានក៏យកមូរ៉ាហ្នឹងមកលក់បានដោយសារតែគាត់ហ្នឹងជាប៉ាក់បំណុលគេច្រើនមែនតើមិនអាចសងគេបានចឹងចឹងហើយគេក៏យកគាត់មកដាក់លក់តាមអនឡាញចឹងទៅហើយពេលដែលគេលក់មូរ៉ាមករីកាហ្នឹងគឺគេមានភ្ជាប់ GPS នៅកជើងរបស់មូរ៉ាហើយហីអញ្ចឹងហើយគាត់មិនអាចរត់ចេញពីរីកាបានទេគឺត្រូវតែនៅបំរើគេចឹងឯងហើយរីការបស់យើងនឹងឡើងខោខើខំខែហ្មងអ្នកទាំងអស់គ្នាអើយពេលដែលគ្នារើបានមកអស់ហើយហ្នឹងណាឆ្លៀតនិយាយលេងសើចទៀតថាមូរ៉ាហ្នឹងដូចកូនឆ្កែមួយក្បាលចឹងហើយក
cốp ba lưng ngay chỗ từ khung tạc đang tiệt đây áo khnê rót từ đầu tiệt hay bây để tới đó mà đi ca các bạn prap sớm mà bây để biết cho tên pro tạm online nhá nghe đã cái miền lai lụa nó nằng mong lạc đôi robot chăng hay cái miền đã từ lại xem xem việc khnê từ tam khmer được cả chăng anh hay pro tạm online đôi dùng bị chạy bị khang lớn chăng cứ sau từ chỉ bẹp nó kê ấy đã biết cứ chỉ mình số ba được luôn một phần không cao một nó pi con nó được luôn tự mình chạy nó vô bukê từ áo khnê nó mà lụa hay đi ca các số từ can sớm mà thao tên môi theo tại cả nhà nó hiện tên tê phù vi mình từ nón sớm mong á bị ca các bạn to số tê tang khảnh nhớ tay từ lại rắm bật được luôn vì sang xa được bọc luôn đã thở trong phép tha bật tên bukê từ áo khnê nó máu á nè cứ ai bên trên đây chỉ được bật được bọc luôn bạn trong thua bukê từ tang rắm nó bật được khăng ai của bạn đây sớm mà các to tôi bên tha mình cho nghe tại phim phim nặng nên còn được khởi rút phép để sang xa được bọc luôn bật đá xây xa nổ hãy khăm mót của vị các bạn có mọi niềm prape nữa nghe nó khởi rút phép nâng hai là mô mang tay mà đòn hãy prape từ can đi ca bật tên to bên tha bàn tay niềm ai chơi phù ta ăn lôi chẳng anh nè hãy đi ca còn nhóm sờ to bên tha chơi lôi cái bàn cứ một khai thở băng bay mơ bầm buôn pon bầm bay rồi yên á hay bật cất chỉ lôi đờ lá và hai chỉ bay rồi chiêng nghe à lời nâng anh lấy miệng anh chị ôm xã hơi chạm được tinh hơi chạm băng lôi kia tham khỏi từ hari ca là ta bận to bận cho bận cho sau mạng nâng anh tinh môi từ từ tam được loại ca được bọc luôn đầm bay từ tu ban sang sang môi được cọp chặt được bón niêng á na chọn thua ấy lời con của bạn đây hay snap hari ca giấy tờ giấy mau mơ tờ mơ máu á na sau mạng còn nước khen tham mà nè phò được cái cửa bông tờ đạn luôn không cho nó nổi từng ăn nâng á cứ chỉ xe sau na để cho tầng côi tóc chỉ muốn nâng cao bình ngày mốt nâng bận to bình nước khen riêng nâng hơi sau mạng lắng chạm bỏ phất mơ công tơ nâng tay mà đòn hay thở đi ca của bông tầng côi bị cho ở tay môi tại bạn đôi khuôn này nâng á can đập phất nâng nâng tia đầy hay prap tia thang khoản tại đập bơ click nên lớp biết tháp ở chai nâng á đang tập bán này tại sao mà ăn là bình to sẽ tơ tia tia đầy phù mến xuống nè lộc ơi tay mà nó mà môi tầng mũ là mền và thôi nè đi ca công tơ vậy nè non đang đặt tên sao mà không niêm chưa mà nôm nè đặt lọ miệng bọt bị sọt miệng côn miệng khổ xa hơi nâng á tháp ở sân mà niêng trong ban ở đây chưa về chơi mà nè đã ai đâu chấm nấu ban là prap liên gen nên không mà chăn nâng bình to bị điệp ca rồi còn miệng côn hơi niêm mình ai xôn à tại chỉ được bật được bọc luôn bạn nè hãy prap tiết tha bàn tay niêng á cứ thở ca mình nó prom này nè các bạn luôn lười chân hay á sớm mạng nó chăng ngao đi đây xong một bên tha thở ca mình nó prom này các bạn luôn đi ca có thua ca prep theo ở cả nhà nặng đằng tha mình này cứ chỉ đây đã chọn ban hay mình này tiết đó cứ chỉ mệt đã tới sầm lắng mơ là hốt nâng bên nâng anh á sớm mạng cả căn tả đi đây tiết đây hai cái cất khanh tha song sa được bón niêng á cứ chỉ mệt giờ thở ngơi cho mưa là hốt nâng á hà lời nâng á cứ đây nè lỡ mạng gầy cái bông ta đầm cờ cho tê tê mà đọc lại bị tha phở che nâng ngay nẹt ọc này ơi hai mà nụ pro đã nếu chong tên nha cứ xe sổ nà nàng ai nếu có mẹ tầm lái pram liên dên hai bà sân dịch chay lôi kê mà khai thở bóng ai kê bay mơ phẩm bốn bóng phẩm bấy rồi dên á rì ká nà bà cho bà trời sâu mạng nâng á chết nâng chất tênh hao yên á xe ta hắn đi cái chan mà xông tô đọc rắp tha mà nè xoay đế qua bà đá nâng á cứ chỉ bóng xoay đọc bà quạt đề tại thuở sâu mạng nâng á ô kê xe bái chất khăn nha kì lênh tênh lênh ai ai hai cọp nhà bà rốt ta tết lắng lươn hai tật đó tên nâng tiệt bất phương hiệp kênh hai nâng á có bác phương mà quên tiết á hai cái nâng kênh ta chạm tích bà sân chỉ bóng xoay đọc bà quạt á còn tần này nông tật luôn chỉ xong xa đọc bà quạt ta bị thấy chạp đám mô mà mơ tiệt này thà kê nâng ngay cả họ khuôn á nè hay sẽ anh lăng bè để tới thua ca nâng cứ khmer rõm nâng khuôn nè hai cái nóng khuyên xí trái ngay cho mùa nâng mất đông ca nghe đọc bà khuôn tiệt đây đừng để hắn đi đọc bà khuôn nâng ngay bà đá xảy khmer nâng hãy đo mong xong rạp bè thang ngay nâng cô nóng khuyên bắn to xí trái ngay nâng không có tộp tạc tiền để dây tao bởi tộp tạc á cứ chỉ lãnh bình dùng đọc bà phụ kê tặng bay nẹ nâng ngay xí trái ngay hãy mất đông ca nghe đọc bà nên tặng bay nẹ nâng có phía dìm luôn luôn tham xảy khmer mẹ nẹ nâng hoa chứ bà chỉ bà ông xảy đọc bà xí rái xí ấy phố tham bà xanh chỉ khuôn á mẹ bông bà sẵn hàn chẳng á có đá kia đai khi nền chẳng đai hãy chứ bà chỉ chẳng cầm chan mà nó xảy xe ngay để chẳng mà ta đám dụ bông bà đọc bà khuôn này hãy bà xanh chỉ qua bà đập tham mà nẹ nâng hoa cứ chỉ bà ông xảy đọc bà khuôn á chứ bà chỉ bà ông xảy đọc bà khuôn đây tại tôi bà chỉ đam một hai đứa có chỉ bị luôn luôn đọc bà mất phép đông ca nghe đọc bà khuôn cả đời có số mà ăn nan là thua mốc xoay bài ta đái nâng phố mơ ta hắn đi đọc bà nâng á mốc lắng đôi bình mình tên hay là nghĩ lăng bà để số mà chạy mình thua cả đã tam phá rõ đông nâng sẽ ta xảy khám mẹn để xảy đáy xảy bà đá ca bình mà sao mà nâng á mà rôn cả nhà nâng lắng đuôn tay mà đồn hay rôn cái đuôn hay nâng của tiên kia mà vinh tiệt lại còn tham mô mà chật mình tên hay bà bà nâng á bà ích nê chùm nâng xảy đáy xảy tờ tại số mà ăn bà thùm tập hẹn nâng nâng hay kê ngửi rôn tao mau xảy ơi lắng khăng khăng thả ai bà ích nê tớ hay kê xả lót phong thả ai phong khuôn ai nâng cho xa đạp kê nâng ấm hình to kê mà bìa tại phim nâng rì ca để chi con cắt tâm nâng á khởi nhìn chân á nâng cơ chô mà mơ tờ hay cả ba bà bà nhà xảy chân nâng á trên phi số mạng này rồi có gồm điểm tha qua đó nâng bắt đăng bà lý hay tại số mạng có bà tờ rì ca bên thật ấy ế phụ tờ niêng nâng á cứ chì bà ông xảy hắn đi được bọc luôn nâng khóa lưu nhìn chân á mà nè xảy xa nâng á có luôn mà ta mà đoàn tha bà ông xảy ta nên là ngốn ế lưu kì tha ao nhìn chân á số mạng là hình chân mà tiết đây chồng mình này tha mạch nâng ngâm thở hắn đi khuôn ánh bọc tiết đây rì ca có bằng khom dò ta sẽ nhìn ở ban phía kì nhà xảy xa nâng từ cô bì tốt hay bà xin chỉ thay cao á nhưng mà đó đơn số mạng tiết đó chứ bà chỉ thở bà đăng bà lý mình tên này hay xảy xa nâng á một lần chồng dùm ta mà đoàn rồi cả đá tương số mạng bà bà lạc nát đá tầm ní ấy tha thì bằng phót á nên chứ bà chỉ thở kì tốt cho đá ơi
hay là nghịch nâng rì cá na cả bạn chui lên là búa ở sông mã đai phù tập bè đua môn nâng cứ chiếm đài tít tờ hay qua đó cả bạn prap tít đã tha mơ tơ xảy ra môn nâng á đôi chim mèn chim nổ cọ nana tê phù mơ tần điên á cả đôi chim nẹt đã bán cho riêng sốt nó không sờ lò mũi đai hay riêng nâng á cả thua ở sông mã na chưa bận nâng hai có sờ bán chết đai pro cả tha hani đã bóc luôn nâng á amen xảy amen ai tít tê đôi sa tay mà nẹt xảy ra nâng á mà bị chạy chập chập hay thà qua đó lên thời can điên chăng á để thua ở sông mã đã bao giờ á chưa đai chăng hay nơi sờ bán chết tiệt hay hay cả đá pin cả tộp nâng tay mà đòn cái happy na đã kêu chị nẹt chị nẹt không hưởng sna hà lực nâng á khơi được biết là bọn nẹt sờ bán chân chăng rì cá na có số bị chạy mà đòn tiệt thanh niên bắt chị chăng khai từ chia sẻ tay mềm tét bao mình được pro cọ mà nẹt nâng mé nọ sông mã cả tộp tôi vẫn lần lươn đọt cái đấy sao thật trời ơi rì cá na ta bận to số tít tha ta mềm pro tận niếng á ở trong thua ca tiệt này bây để sông mã bỏ mồ cái tay cả đá được luôn hai trao tăng sờ bán chân môn nâng bả đá nâng á có chơi tộp tận nâng sầm nua được bọn rì cá vinh bả đá tha qua đã cả đằng ấy tham áp bao được bọn nẹt số tận nẹt thua ca hay pu qua đã chơi lúc này là ho được pu còn lên khi tay mà đòn hay luôn cất tha ta này ca lên lẽ khi á cứ pu ha đôi sao tạo mình nẹt thua ca nghe tên nâng sông mã có bận to như vậy bài đặc nã xong hát pho tít tha mình nô pro ha na cô ta sờ bán chân nâng không cần chăm khổ xa chấm này mình nô sấy á na cứ sờ bán chân không cần thay khép ta sờ bán anh nâng anh nâng cô ta cứ lúc này tự quên tự máu á rít ca có control nâng cầm nơi bọn nẹt đai đã biết cứ sờ lập tự cô sna để smoke này bật bật cọt môi á hay pin nẹt nâng anh vậy bị tha pan vậy khi mình tên bị phía xa hướng chỉ vượt cô xa nâng á na đại sông mã na có prap tít tha luôn á ở khoa lại tầng ở nhưng có sốc chất lẽ na ta chỉ được bật bật bọc luôn mình to bị hiệp ca hơi nâng trong phép thao chơi chơi ở đây tầng ở ở thưa ở khuôn anh chỉ chma khai thì chia sắt khla đây vậy tên nâng lẽ là hồ đột thai để nên slap tay mà đòn rít ca có vẫn to số tít tha cho ba hè thật thưa ban nâng sông mã prap tự quên tha luôn á ở bị sợi tê bàn tay nướng ai bằng cặp khuôn anh ban lỗ đột thai slap tay mà đòn vậy tên sông mã na vậy bị tha tăng chất khăng mình tên tha nâng thưa chỉ sợi mép tên để bỏ hàn đi để bỏ khuôn này hay sai lăng sông mã có ban tay nhắm ấy chỉ muốn nâng sĩ rai sĩ để qua có ban prap tha khuôn á nâng trở bằng kẹp tê từ xa khan nâng sang cả bôi bàn tay chung bôi po mình nâng á cỡ toàn thưa ca bạc ca chỉ plek cái hay coi nâng trở không bằng thưa ca nơi tin nô ha bà hai chỉ buồn pram chăn ấy sông mã cứ cất tha bây để từ lọp mà với nhá hàn đi để bỏ khuôn á nâng miền tu nơi tin chỉ mình để chơi nâng hết ở phía hay hay bàn to vậy từ xa có tê tha giang nã có mình cô miền bảy ha từ lơ phía xa ông lấy đai phù từ coi nâng á hiện nâng cao bật tê vui bàn to pin lư xảy ra dương dày trắng á nè xì rái xì á có số bò mà với tha hay cho ôn với nhá vậy phía xa ông lấy ban nát bà hai chỉ coi trong phép tha coi đó na cả thằng nông cả nhà nâng á tơ chỉ mồi đai lư bám nâng hơi sông mã á nhóm làng xong mau tay mà đòn hai cờ do đường từ on nâng á từ xì trai chỉ mồi nâng mặt rung căng nghe được bạc luôn tê đây lê à mã có phải tơ bám đặc nã tha đồng phớp chất chủng nô mà cha kê móng á na tha luôn na cất tha bà hai chỉ nướng á thở kê sông điệp ca nơi tin nụ đau bị giáo lại đặt phơi mà cha luôn na lư chân hai đồng phớp chất na hai cờ nghĩa mà xua endo tiệt tha cần chắc đai ớt endo na cờ cần chắc đai nhị tơ bay nhẹ nâng ngày nâng hạ nhóm làng rối kê mày bàn tay sông mã có tôi tại mà tha luôn na chơi nhị bị sao ông lệ tê mặt phe rung căng nghe được bạc luôn từng pin nhẹ nâng ngang cờ đau cờ nụ đai nướng á từ tinh đi tinh ai mau đồng bay thua ca riêng chủng núi á bàn tay phụ ốp cơ chủng núi rồi cờ đi ai ăn nâng ngang cứ thay khăng á trong phe tha miên lôi tê mơ từ một cờ đang đai tại phụ cái từng pin nhẹ nâng ngang cờ đau cờ nụ thay nướng á từ xây lôi kê tơ rồi lệ cái nè thà bao đồng lúa tơ ốp cơ hiện ăn nâng á từ tuốt mang cờ nụ từng ăn nâng hơi xảy ra được bao giờ á cờ từ đó lại lụa ốp cơ phe tại mà đòn hay muốn nâng bàn to xây đường được bao giờ từ một tiền admin xong thua ca nè nằm ép muối để miên chỉ một tha khe mai đi đai chỉ ép mơ rừng free free tại mà đòn hay pi xe xong ra bà tệ chôn mật phone thầm ấy con đang từ tục ban là internet mới chỉ cả bãi nó phải để cho chúng mua prana không ép anh lâu nay rất tay bị sai chim tiệt cro lock chen lock chen á chỉ muốn nâng mình đi khăn lock nó không cam thì khe máy đi cro lock sơn xong cả đầm bay pro giờ đồng thom thom chỉ chen đôi chia mà to hàng đa bit pipon mà pay mối tôi đã sắm iphone đầu pi pro nó đồng bọn bảy khai chỉ chen sơn thọp tiệt hay căn tay cro lock ở cả thua chỉ mình cha đồng bọn có căn tay chen to ở lời chạm ấy tiệt admin ban đã link nhưng không description đầm bay thua cả download app ở khnien nhé đa bà đá na khi không vậy vì sao ông lấy đã mà ra căng bà đá còn tay của trâu và ơ chỉ muốn đứng hăng này để bóc luôn thì tay nên lớp lơ từ đá lần cứ gặp phong tay bà đá xây mà nè thay thì tay đo một là hồn chẳng nè tại khi lực này ha hăng này để bóc nếu ở sau nhập ao mà nè rồi hai cái xây hello mà nướng môn hai mà nè xây để căn đây để bóc quạt nó nga một hình chu đai cái xuống quanh tha tại nên chỉ là kê xì ra xì nó nga có vậy ra tay hai cái mơ một tất cả xây sạt nâng xây sạt nó nga cái đăng ngay thả lời nướng luôn thời vậy tham mày có phát tâm nè xây nướng quanh tha nè nga cứ chỉ để sau xử lý được lại thua ca để bóc quạt nâng ôi vậy bị tha xong từ xa hắn đi cái năng mòn anh nâng chụp khơi toa cho bọt khơi tới bộ mặt nè ở điều này vẫn to pin nhảy chân hai bộ cái tầng pin nè nó ngắt có bộ đá khi chân bị một bọn điện tử tụt ở sầm mặt na cho ngon nó cái đá phơi năng mà này ai ngay thả lực năng mạnh bên chết nè hãy giúp lang sầm mặt đá đó phơi cho tê hay nâng ngắt sẹp từ khơi hắn đi được bọt luôn á chăn mà tha cả máu vô cho lòng mà này sấy cà phê là nghe mà nhưng ngắt cơ chụp bóng sấy được bọt quá tê nọ khơi nhé miền bồn sấy bóng sấy tít tít miền bóng thay ấy chân anh na rồi có chụp tuột mũi ấy chân tử ai từ sấy ស្រី អញ និយាយ បាន ទាំង អស់ តែ លើក នឹង អា សម្មា បហា ជា ធ្ងន់ ធ្ងរ ជាង លើក មុន បន្តិច អី ព្រោះ 2 ដង ជាប់ គ្នា ពេក អី ក៏ ទាញ ប្រយ៉ា មក កំប៉ុង ចេញ ពី ទូ ទឹក កក យក មក ក្រេប ណា រួច ហើយ ក៏ សើច ចូល ក្នុង web
បសាដែលលួប្រប្រោះនឹងទៀតតែម្ដងហ្នឹងប្រហែលជាសម្រាប់ចិត្តបានមែនតើណៃមកទៅភូមិម្នាក់នោះធ្វើបាបចិត្តពេកហើយក៏ឃើញថាសេសនាអត់ទាន់មានអ្នកគេទិញទេនិយាយទៅបើនាងទិញណាគ្មានទិញណាគេក្រៅពីម្នាក់ផងហ្នឹងឯងមកមុខក៏អលលៀមហើយការដែលគាត់នៅគ្នាធ្វើមុខកវិកវិមអញ្ចឹងណាគឺដើម្បីកុំឲ្យមានអ្នកទិញគាត់ហើយឡើងខ្ជិលអញ្ចឹងហ្មងពេលណាមិនសងមិនដល់គេហើយនេះហើយឃើញមកគាត់អញ្ចឹងហើយសមៈដោយអារម្មណ៍មិនដឹងឯងក៏លើកវាយាមកផឹកទៀតហើយហើយសាច់រឿងក៏កាត់ដល់ប្រឹកស្អែកណាដែលមានអ្នកជួយកណ្ដឹងនៅមុខផ្ទះដល់ហើយពេលដែលសមៈក្រោកទៅបាំងទ្វារទាំងផ្នែកមីមីហ្នឹងណាស្រាប់តែមានអ្នកដឹកជញ្ជូនប្រុសម្នាក់ហុយឯកសារឲ្យនាងទៅប្រាប់ថាសញ្ញាផងលក្ខណៈថាសញ្ញាទទួលរបស់ហ្នឹងអូហើយពេលដែលងាកមើលមកខាងក្រោមមកទៅដឹងថាក៏មានគេដឹកឲ្យវ៉ាន់មកឲ្យហើយតែវ៉ាន់ហ្នឹងគឺពិសេសខ្លាំងមែនទែនហ្មងសមៈក៏ចាប់ផ្ដើមនឹកគិតថាយកមិញហ្នឹងចូល website ទិញមនុស្សប្រុសហ្នឹងហើយស្រាប់តែលើកដាច់មកកំប៉ុងហើយមកកំប៉ុងទៀតណាហើយហាក់តែຕົកសេចខ្លាំងពេកក៏ចុចទិញទៅតែលក្ខណៈថាគឺច្រឡំដៃឯអ្នកទាំងអស់គ្នាអើយទិញចំប្រុសស្អាតហ្នឹងមកទៀតហើយក៏ងាកទៅប្រាប់អ្នកដឹកជញ្ជូននឹងវិញថាយកមិញណាទិញច្រឡំទិញទេតែទិញហើយបន្តពេលមិនដឹងថាត្រូវធ្វើម៉េចណាក៏តែរករីកាជួយហើយរីកាលើអញ្ចឹងក៏រឿងអត់សំណោចដែរភូមិងាយបច្ចុប្បន្នបានណាលើកមុនណាថាដាច់ខាតហើយអត់ទិញទេឥឡូវស្រាប់តែទិញខ្លួនឯងអញ្ចឹងអូហើយសមណានញ៉ៃបណាពេលបណាអីនៅនឹងហើយមកត្រូវអសក់គ្នាញ៉ៃគ្នាអញ្ចឹងហើយមករហូតទៅពេលឆឹងទីឡង្គួយអត់សំណោចតែម្ដងប្រាប់ទៅថាខ្លួនយកមកញ៉ាំគឺស្វឹងច្រឡំប៉ះដៃចុចទិញទេតែឥឡូវហ្នឹងអាឡង់ធំតែគេដាក់ហ្នឹងគឺនៅលើតែរបស់នាងហីរីកាក៏បញ្ញាប់ធាក់កងមកដល់តែរបស់នាងណាពេលដែលមកដល់ហ្នឹងរីកាក៏ចាប់ផ្ដើមបើកឯកសារនឹងមើលព្រោះតានាងមានបោះពិសោតៃពេលដែលមើលទៅដូចតានាងប្រាប់មែនគឺត្រូវបង់39,800យេនក្នុងមួយខែនិយាយទៅស្មើនឹង300ដុល្លារជាងនឹងឯងហើយតម្រាំតែបង់ដៃ5លានយេនហ្នឹងគឺត្រូវបង់10ឆ្នាំហើយនោះអ្នកទាំងអស់គ្នាអើយអូយឡើងសាហាវតែម្ដងហើយដូចខ្ញុំប្រាប់អញ្ចឹងគឺមិនអាច return ឲ្យគេវិញទេថាចុចទិញគឺទិញហើយសូមមកអានឡើងតវ៉ាតែម្ដងថាមិនអាចទៅរួចទៅព្រោះការទិញលក់មនុស្សគឺជារឿងខុសច្បាប់តែរីកាក៏ប្រាប់ទៅវិញថាបើយើងទៅតាមកិច្ចសន្យាហ្នឹងគឺអ្នកលក់ឲ្យនាងហ្នឹងគឺគេចុះបញ្ជីឲ្យហើយប៉ុន្តែចុះបញ្ជីទៅលើរោងចក្រនេសាទណាហើយចំពោះផលិតផលដែលនាងបានទិញហ្នឹងគឺជាត្រីធូណាពណ៌ខៀវហើយឡើងចឹងតែម្ដងដែលរឿងហ្នឹងធ្វើឲ្យសមាតឹងធុំខ្លាំងមែនតើព្រោះការទិញឌីរៀនអង់គ្លេសអីហ្នឹងគឺនាងបានរំលោភដូចគ្នាហ្នឹងហើយគ្មានលទ្ធភាពណាទៅបងរំលោភយកផលសាហ្នឹងទៀតទេនិយាយវិថាតវ៉ាជាមួយរីកាដល់ហើយធ្វើមកតែគេហ្នឹងអ្នកលក់ចឹងណារីកាក៏ប្រាប់ទៅវិញបែបអឹងហើយតែម្ដងដល់ប្រាប់ឲ្យនាងយកឧបករណ៍រៀនទាំងអស់ហ្នឹងទៅសងគេវិញហើយសមាណាតវ៉ាតរ៉ែថាខ្លួនណាមិនចង់ធ្វើចឹងទេព្រោះនាងត្រូវការឧបករណ៍ទាំងអស់ហ្នឹងរៀនដើម្បីទៅសិង្ហបុរីជាមួយនឹងហានីរបស់ខ្លួនហ្នឹងតែរីកាក៏សួរបញ្ជាក់ថាគេនេះបាននិយាយថាគាត់ដល់លើហ្នឹងមានហានីផ្សេងទៀតទេតែសមាណាឡើងអាងចំនួនហានីរបស់ខ្លួនតែម្ដងថាអត់មានទេហើយម្នាក់ស្រីនោះគ្រាន់តែជា order sister របស់គាត់ទេទីទៀតហ្នឹងមានបងចរូនមួយប្អូនចរូនមួយបដាពេញហ្នឹងទៀតហើយហើយបន្តពេលនិយាយគ្នាហត់ពេករីកាក៏ប្រាប់ថាຕົករឿងលុយម្លាយសិននៅឥឡូវហ្នឹងតែបើកែនឹងសិនណាបើមិនចឹងឯងគាត់ស្លាប់នៅក្នុងនឹងបាត់ហើយលើអញ្ចឹងណាសមាក៏រៀងភ័យតិចដែរហើយក៏បញ្ញាប់រត់ទៅបើកែនឹងបើកហើយណាក៏ជួយស្រែចំណងស្រែអីគេទៀតហើយក៏និយាយសុំទោសដែរណាតែរីកាដែលជួបឯងនឹងទ្វារហ្នឹងក៏ប្រាប់ទៅវិញថាល្ងងមិនចាំបាច់ត្រូវសុំទោសទេតែធ្វើឲ្យសមាគឺឡើងឆ្ងល់តែម្ដងព្រោះតែគេជាស្រីស្អាតស្លូតសុភាពអីចឹងណារីកាក៏បានបោះសំណួរមួយសួរទៅកាន់សូណាថាតើគាត់ដឹងពីឋានៈរបស់ខ្លួនអត់សូណាក៏តបទៅវិញថាគាត់ដឹងហើយដោយសារតែគាត់អត់ដឹងទេថាស្រីស្អាតរបស់យើងគឺជាអ្នកទិញគាត់មកហើយក៏គិតថារីកាហ្នឹងគឺជាអ្នកលេងមំណល់ឲ្យគាត់រីកាក៏ប្រាប់ទៅវិញថាមិនខ្លួនទេហើយបន្តប្រាប់ទៅគាត់វិញថាគឺជាសមាឯងជាអ្នកទិញគាត់គាត់លឺចឹងម្នាក់ផងនោះឡាលៀមតែម្ដងហើយគាត់សប្បាយចិត្តមែនទែនដែលបានស្រីស្អាតទិញគាត់ចឹងណាហើយក៏អោនទៅចិត្តគេដល់ប្រាប់ថាគាត់ងើសំណាងខ្លាំងមែនទែនព្រោះតែនាងស្អាតណាដែលធ្វើឲ្យសមាណាឡើងភ័យដែរព្រោះគេមនុស្សប្រុសប៉ុណ្ណាណៃអូនិយាយចឹងហើយក៏ចុះទៅលើឡាំងចូលទៅក្នុងកន្ទប់ទទួលភ្ញៀវហ្នឹងពេលឃើញសភាពក្នុងកន្ទប់ហ្នឹងក៏និយាយឡើងថាមើលតែនាងក៏មិនជាអ្នកមានណាណាដែររីកាក៏ប្រាប់ទៅគាត់វិញថានាងបងរំលោភគាត់មកទេលើអញ្ចឹងសូណាឡើងអត់សំណោចតែម្ដងមើលទៅភ័យអត់ធ្មត់របស់រីកាក៏ចិត្តអស់ហើយហើយនាងក៏សួរទៅកាន់គាត់ម្ដងទៀតថាដឹងពីទួលនីតិឋានៈរបស់ខ្លួនឯងអត់សូណាក៏តបមកវិញបែបលក្ខណៈរកនឹកគិតថាគាត់គ្រាន់តែសម្ដែងធ្វើជាសងសាដែលត្រូវគេជួមកទៅបានហើយមិនអញ្ចឹងទេហើយគាត់ក៏អាចធ្វើបានដែរបើសិនជាសម្ដែងធ្វើជាសងសាជាមួយនឹងសូម៉ាបន្តពីលើគាត់និយាយអញ្ចឹងហើយរីកាក៏ដាចូលទៅជិតគាត់ហើយហៅសូម៉ានឹងឲ្យចូលទៅវាយសូណាលើអញ្ចឹងហើយពីអ្នកនឹងឡើងផាំងមកព្រមគ្នាតែម្ដងហើយរីកាក៏កបកអាវរបស់សូណាហ្នឹងលក្ខណៈថាលង្កាយខ្លាំងមែនតើហ្មងហើយនិយាយគម្រាមទៅកាន់គាត់ថានេះអត់ដឹងទេថាហេតុបានជាគាត់ធ្លាក់ខ្លួនក្នុងមណ្ឌលហ្នឹងប៉ុន្តែគាត់ហ្នឹងមានសមត្ថភាពធំតែឲ្យមនុស្សស្រីណាចំណាយលុយលើគាត់ទេហើយបន្តពីនិយាយអស់ចិត្តអស់ចង់ហើយក៏រុញសូណាហ្នឹងទៅគៀនជាងតែម្ដងដែលសមាឃើញរូបពីរបស់នាងអញ្ចឹងហើយឡើងមកភ្នែកធំធំរីកាក៏បន្តនិយាយគម្រាមសូណាទៀតថាច្បាស់ហើយឯងច្បាស់ជាខ្លាចជាសងសាខ្លាំងៗម្នាក់ឯងប៉ុន្តែឯងត្រូវតែស្មោះត្រង់ដូចជាកូនឆ្កែមួយអញ្ចឹងហើយបើសិនជាចង់មានជីវិតរស់ក៏ត្រូវតែយកប្រងធ្វើទៅតាមអ្វីដែលនាងនិយាយដោយស្នាមញញឹមយល់ហើយឡើងសាហាវចឹងហ្មងយីប៉ិណឹងខលលឺអញ្ចឹងហើយសូណាឡើងខ្លាចតែម្ដងហើយវាប្រងរត់ចេញណាតែគាត់ទាញក៏វត់ទៅកន្លែងដើមវិញដោយប្រាប់ថាគ្មានផ្លូវដែលត្រូវរត់បានទេព្រោះអីមាន GPS នៅជាប់កជើងរបស់គាត់ហើយម្ចាស់របស់គាត់គឺមានធានារ៉ាប់រងអញ្ចឹងហើយគាត់នឹងត្រូវគេដេញចាប់ពេញនឹងឯង
រីកាក៏បន្តនិយាយគម្រាមទៀតថាបើសិនជាធ្វើឲ្យម្ចាស់របស់គាត់មិនទុកចិត្តតាគាត់គ្មានកន្លែងដែលត្រូវទៅទេហើយក៏ចូលទៅខ្សឹបស្អីប្រាប់សូណាដែលធ្វើឲ្យគាត់លឺហើយឡើងភ័យតែម្ដងហើយលើសូណាហ្នឹងឡើងស្ដាប់បង្គាប់តិចតិចហីរីកាក៏ហៅសូម៉ាហ្នឹងចូលទៅចិត្តហើយក៏ប្រាប់ឲ្យវាយសូណាហ្នឹងហ្មងណាហើយអាចនិយាយអីឬក៏ធ្វើអីតាមតែនាងចង់ទៅលើគាត់បាននិយាយទៅថ្ងៃហ្នឹងអត់បានវាយគេអត់ហ្វុកចិត្តហ្មងយីប៉ែហ្នឹងឃើញសូម៉ាតាក់ទើអញ្ចឹងរីកាក៏ប្រាប់ទៅវិញថាឃើញនាងកំពុង stress ភ្លាមហ្នឹងសូម៉ាក៏ចាប់បាននឹកឃើញដល់រូបភាពដែលហាននេះរបស់ខ្លួនហ្នឹងបដាស្រីម្ដងជា2ដងហ្នឹងមិនតោះពីនឹកឃើញអញ្ចឹងហើយខឹងចិត្តខ្លាំងមែនតែនក៏ដាល់សូណាមកដៃផាំងតែម្ដងអានៅសូណាគ្នាឡើងខ្លាចតែម្ដងហើយនេះស្រីស្រីព្រួតវាយពេកហើយមុននឹងរៀបចេញពីតែរបស់នាងទៅរីកាក៏ឆ្លៀតប្រាប់ម្ដងទៀតថាឥឡូវហ្នឹងអាចធ្វើទៅលើគាត់នៅឲ្យតែនាងចង់ធ្វើបានម្ដងហើយម្ដងទៀតប្រាប់ទៅហឹងចឹងចឹងហេពេលដែលរីកាចេញពីតែរបស់នាងមិនតបបានប្រមាណផងកញ្ញានេះក៏ចាប់ផ្ដើមចេញមហិទ្ធិឫទ្ធិក៏ប្រាសង្សាដែលតែងរំលោភបានតាមអនឡាញរបស់នាងហ្នឹងទៅតែងស្លែណាម៉ៃឲ្យខ្លួនដែលសូម៉ាយើងសប្បាយចិត្តខ្លាំងនៅក្នុងការចំណាយលុយ300ជាងហ្នឹងមុនហ្នឹងដូចជាថាអត់មានលុយទេតែពេលដែលប្រើគេទៅតែអញ្ចឹងអញ្ចឹងបានហើយនិយាយថាឡើងអមហ្មងគិតថាអស់ចាស់ខ្លាំងណាតើយើងងាកទៅមើលសកម្មភាពរបស់សូណាដែលគាត់ទៅដល់ម៉ាតហើយតើអត់ទាន់ហ៊ានដាក់ចិត្តទិញទេនៅឈរមកទូដូចគេតាំងស្លេណាម៉ៃហ្នឹងណារហូតដល់មានអ្នកទិញស្រីម្នាក់អាមកឈរមើលគាត់ដែរព្រោះអញ្ចឹងអញ្ចឹងភាគច្រើនគឺមនុស្សស្រីអ្នកមកទិញខ្លួនឯងអញ្ចឹងណាប៉ុន្តែសម័យនេះហើយជឿខ្ញុំទៅគ្មានអ្នកដែលគួរឲ្យអៀនទេមានតែបង្ហាញឃើញថាខ្លួនឯងនឹងស្រឡាញ់ហាន់នីទៀតដល់ទៅទិញអញ្ចឹងចង់ឲ្យគេជឿឯងហើយពេលដែលសូណាដាក់ចិត្តថាយកទៅឲ្យគេគិតលុយណាលបលលបលតមិនទៅដល់កន្លែងគិតលុយហ្នឹងទៅដល់ម្នាក់ប្រហែលឈរគិតលុយណាដើរចេញទៀតឲ្យម្នាក់ស្រីនោះមកគិតលុយឲ្យវិញហើយគ្នាអៀនមកជាន់ទៀតទៅព្រោះអ្នកគិតលុយហ្នឹងមើលមកគាត់ដល់ហើយគាត់ចាប់ខែជាច្រើនសន្ធឹកសន្ធប់ទៀតរលកកាន់តែច្រើនមានឱកាសធ្វើជាម្ចាស់នៃរង្វាន់ធំក៏មានកាន់តែច្រើនតែពេលទៅដល់ផ្ទះវិញសូណាក៏ឃើញសូម៉ាហ្នឹងអង្គុយស្មុគស្មាញរឿងគិតលុយនឹងឯងហើយគាត់ក៏បានឃើញឯកសារទិញលក់របស់ខ្លួនហើយគាត់ទៅឃើញថាតម្លៃខ្លួនរបស់គាត់បានរំលងមួយខែប្រមាណហ្នឹងក៏ក្សេកឡើងមកថាថ្លៃណាសូម៉ាណាក៏តូនតែរឿងលុយរបស់ខ្លួនណាថ្លៃជួលផ្ទះថ្លៃទូរស័ព្ទនិងថ្លៃម្ហូបទៀតនិយាយទៅប្រាក់ខែរបស់នាងគឺសល់តិចខ្លាំងមែនតែនហើយបូកផ្សំជាមួយនឹងថ្លៃទិញសម្ភារៈរៀនអង់គ្លេសនឹងទៀតនិយាយទៅឥឡូវហ្នឹងនាងពិតជាអត់មានលទ្ធភាពក្នុងការបង់ទៀតមែនលើបែបហ្នឹងហើយសូណាណាក៏និយាយប្រឡាញ់នាងថាបើសិនជានាងមិនអាចបង់បានណានាងច្បាស់ជាមានបញ្ហាហើយនាងប្រហែលជាមនុស្សបន្ទាប់ដែលនឹងត្រូវបានគេដាក់លក់ដែរហើយគ្រាន់តែលើគាត់និយាយអញ្ចឹងសូម៉ាក៏ងើបមើលមកគាត់ឡើងលឿនហើយក៏ស្រែកឡើងមកថាសូណានៅតែបន្តនិយាយប្រឡាញ់នាងថាគាត់ច្បាស់ណាថាច្បាស់ជាមានណាគេម្នាក់អាចតែនាងលឿនលឿនហើយហើយបើស្រីស្អាតអញ្ចឹងយកទៅដាក់លក់គេមិនទិញលឿនតែធ្វើឲ្យសូម៉ាកាន់តែភ័យខ្លាំងហ្មងដល់និយាយឡើងមកថាអូ my god ខ្ញុំអាចធ្វើបានទេខ្ញុំចង់ជិះស្លាប់ហើយតែគាត់តែឃើញសូម៉ាហើរពេបហ្នឹងណាគាត់ក៏ប្រាប់ទៅវិញថាគាត់និយាយលេងសើចទេកុំបារម្ភអីហើយឡើងអញ្ចឹងដល់គ្នាភ័យណាព្រោះអីឃើញគេលក់មនុស្សសសហើយហ្នឹងអត់ពេលនិយាយលេងសើចហើយសូណាក៏ចាប់បាននិយាយសើចការវិញម្ដងហើយដល់ប្រាប់ទៅនាងវិញថាគាត់នៅរកការងារផាតាមធ្វើហើយគាត់នឹងព្យាយាមបង់ឲ្យលើសរៀងរាល់ខែណានិយាយទៅដើម្បីកាត់បន្ថយកុំឲ្យដល់10ឆ្នាំពេកវាយូរខ្លាំងណាសូណាក៏បានសួរដែរថាមូរ៉ាហ្នឹងគឺជាណាគេសូម៉ាក៏បានប្រាប់ទៅគាត់វិញថាមូរ៉ាហ្នឹងគឺជាសង្សារបំណុលរបស់រីកាហ្នឹងហើយសូណាណាហៅរីកាហ្នឹងសុទ្ធតែជាមេធ្មប់ដោយគួយខ្លាចតែម្ដងហើយគាត់លែងឆ្ងល់ហើយអញ្ចឹងបានជារីកាហ្នឹងដឹងរឿងច្រើនម្ល៉េះសូម៉ាក៏បានប្រាប់គាត់ត្រួតត្រាពីរីកាថាពីមុនណានាងធ្លាប់ជាស្រីស្អាតខ្លាំងណាតែឥឡូវហ្នឹងក៏ស្អាតដែរបើសិនជានាងនៅតែខំប្រឹងតែងខ្លួនណាហើយក៏រៀបរាប់ប្រាប់បន្តទៀតតទៅនឹងការងារដែលនាងធ្លាប់ធ្វើនៅក្នុងក្រុមហ៊ុនជាមួយនឹងខ្លួនហ្នឹងបន្តពីស្ដាប់រឿងរបស់រីកាហើយសូណាក៏លាន់មកថាមនុស្សគ្រប់គ្នាពិតជាមានរឿងបន្តតខ្លួនមែនហើយគាត់តាំងចិត្តថានឹងខំប្រឹងរកលុយជាមួយនឹងសូម៉ាហើយព្យាយាមយកមកបងបំណុលឲ្យកាន់តែឆាប់លឿនបំផុតលើបែបហ្នឹងហើយណាសូម៉ាក៏ប្រាប់មកគាត់វិញថាអាលីកាតូអេអត់ចេះទេណាអ្នកនរគ្នាកុំសួរអត់មានចេះជប៉ុនណាចេះនិយាយតាមរឿងគេបន្តិចមិញណាដាលីកាតូហ្នឹងគឺមានន័យថាអរគុណណាហើយក៏សរសើរគាត់ថាគាត់ហ្នឹងគឺចិត្តល្អណាសូណាក៏ប្រាប់ទៅវិញថាគាត់ហ្នឹងគឺអញ្ចឹងហីហើយមើលពីអ្នកហ្នឹងខ្ញុំដាក់គ្នាឡើងស្រស់តែម្ដងតែកៅផ្នែកនឹងស្នាញញើមមើលគ្នាហ្នឹងមិនបានយូរទេដោយសារតែស្រីស្អាតរបស់យើងប្រែកាយទៅជាមេធ្មប់ទៀតហើយក៏ទៅទាំងក៏ឲ្យគេតែម្ដងដោយថាឲ្យខ្លាំងខ្លាំងថាបំណុលហ្នឹងគឺចាប់ផ្ដើមនៅសារទៅលោកហ្នឹងហើយកាត់ទៅមើលសកម្មភាពនៅកន្លែងធ្វើការរបស់សូម៉ាអន្តិចដែលហាននេះរបស់នាងណាដាក់កាត់ហ្នឹងហើយក៏រាក់ទាក់ជាមួយនាងឡើងធ្វើដូចគ្មានរឿងអីអញ្ចឹងសូម៉ាក៏រាក់ទាក់ទៅកាន់គាត់វិញក្នុងនាមជាបុគ្គលិកធ្វើការម្នាក់ណាតែបន្តពីនឹងហើយធ្មប់ឡើងស្មារតីតែម្ដងហើយដល់មកសម្រាប់ថ្ងៃត្រង់ហើយសិស្សារបស់ពួកយើងទៅ3នាក់ហ្នឹងឡើងស៊ីត្រាងហើយមកចាក់ខ្សៅវិញម្ដងហើយទីតាំងគឺនៅកន្លែងតារ៉ែហ្នឹងកន្លែងដែលពេញនិយមបំផុតគឺកតុបទឹកគឺចាក់ខ្សៅរឿងដែលស៊ីរ៉ៃស៊ីបណ្ដាស្រីថ្មីហ្នឹងដោយអេនដូក៏សួរទៅកាន់សមាថាតាមម្នាក់ស្រីហ្នឹងមកតើសិស្សស៊ីគួរឲ្យចំណាយណាមែនអត់សមាក៏តបទៅវិញថាត្រូវហើយហើយគាត់ក៏បានផ្ញើសារមកប្រាប់យើងថានាងគ្រាន់តែជាបងស្រីរបស់គាត់ទេគ្រាន់តែលើបែបហ្នឹងលីអាម៉ាក់ក៏លាន់មកថាអញ្ចឹងគ្មានបញ្ហាអីទេហើយអេនដូណាក៏និយាយឡើងទៀតថាដូចយើងប្រាប់ពីមុនមកអញ្ចឹងបើសិនជាគាត់និយាយថាជាបងស្រីហើយណាច្បាស់ជាបងស្រីហើយហើយពីរនាក់ហ្នឹងគាត់លឹងធូរតែម្ដង
ងអាណាចេះតែបារោបងស្អីបងស្អីលហូតចឹងហ៎សូមមកកងងារទៅសួរដេញចឹងអេនដូថាទោះបីជាពួកគេទាំងពីរនេះអាចទៅតាដាចេញពីសន្តាគមទាំងថ្ងៃចេះហ្នឹងមែនតែលីអាម៉ាក៏តជំនួសអេនដូថាវាគ្រាន់តែជាការសម្អាតស្មៃរបស់ឯងទេនិយាយទៅមើលភេទរបស់នាងទាំងពីរនាក់ហ្នឹងដូចជាកាន់ជើងហាននេះរបស់សូមមកដល់ហើយខំផងនិយាយការពីម្នាក់ផងនឹងលហូតហើយភ្លាមហ្នឹងអេនដូក៏សួរទៅកាន់សូមមកថាតើឯងច្បាស់អន់ថាពួកឯងទាំងពីរនាក់អាចដែលមានតំណែងផងអីជាមួយគ្នាណាសូមមកប្រាប់ទៅវិញថាច្បាស់ហើយពួកគេទាំងពីរនាក់អាចដែលមានដេតអីចឹងៗទេហើយនាងអាមិនដែលបានទាំងទៅដល់កន្លែងគាត់ផងលើបែបហ្នឹងលីអាម៉ាណាក៏និយាយថាពិតជារឿងដែលល្អហើយហើយអេនដូក៏និយាយថាត្រូវហើយវាមានន័យថាឯងគឺជាសងសាដែលមានតម្លៃសម្រាប់គាត់ទេដោយអេនដូចង់ប្រាប់ថាព្រោះតែគាត់ណាតាក់តងនាងមិនមែនព្រោះតែរឿងស្នេហាស្រីផងចឹងទេលីអាម៉ាក៏ចាប់ផ្ដើមលោកមកទៀតថាវាគឺជាសញ្ញាដែលគាត់ណាចាប់ផ្ដើមថាមានអារម្មណ៍ថារីឡេកហើយសម្រាប់តំណែងរបស់ឯងហ្នឹងតែសមាតរបស់យើងអត់ចង់បានធំទៅប៉ុណ្្នឹងទេចង់បានអីលើសហ្នឹងទៀតល្ងាចក្នុងថ្ងៃដដែលហ្នឹងពេលដែលសមាតដាក់ត្រឡប់ទៅផ្ទះវិញក៏បានថាអឺជាមួយនឹងស្រីស្អាតដែលសេរីស៊ីបណ្ដាថ្ងៃមុនហើយប្រាប់ថាគឺជាបងស្រីរបស់គាត់ហ្នឹងណាមកស្ទាក់ឈរចាំនាងណានៅកណ្ដាលផ្លូវតែម្ដងហើយក៏ចាប់ផ្ដើមនិយាយឌឺសមាតថានាងគិតថាសេរីស៊ីហ្នឹងបានធ្វើការសម្រេចចិត្តជ្រើសរើសជម្រើសមួយដែលមានសុវត្ថិភាពហើយហើយបន្តដូចទីថាល្ងងហើយសុវត្ថិភាពខ្លាំងណានិយាយតែមកចេះគេត្រង់ត្រង់តែម្ដងណាទាំងតែគេសង្សារដើមក៏អត់ទៅរលរឿងអីស្រីចង់ផងហ្នឹងណាតែឃើញមករឿងស្រីស្អាតរបស់យើងអញ្ចឹងណាដឹងថាសេរីស៊ីអាចដកដៃចេញពីកញ្ញាហ្នឹងទៀតហើយឆ្ងល់ម្នាក់ប្រុសនឹងដើរមកអញ្ចឹងសោះហ្នឹងណានិយាយថាស្រីឆើងតែសមាតតំអន្តអីទៅស្រីស្អាតនឹងវិញផងស្រាប់តែភ្លាមហ្នឹងអ្នកជួយសង្គ្រោះរបស់នាងជិះកង់មកដល់ទៀតហើយនិយាយថាដឹងខ្លួនដោយដាក់ GPS អញ្ចឹងរីកាដែលបណ្ដាកង់ចូលមកបណ្ដាណាក៏សួរបណ្ដាថាតើមានរឿងអីមានបញ្ហាអីទៀតមែនអូយ៉ាប៉ាមនុស្សផងនឹងបកបញ្ហាឲ្យស្រីស្អាតនឹងរហូតណាហើយបន្តទៅឃើញរីកាមកឈរនឹងអញ្ចឹងណានាងក៏ប្រាប់ទៅកាន់សូមាថាល្អហើយខ្ញុំមកនឹងព្រមដកខ្លួនចេញទៅជិះសបរត់ទៅចោះហើយសូមារបស់យើងនឹងក៏ចិត្តល្អទៀតលោកហើយគេមកយករបស់ខ្លួនឯងមុនហើយណាអរគុណគេទាំងស្រស់ទៀតណាហើយពេលដែលត្រឡប់ទៅដល់ផ្ទះវិញចាប់ផ្ដើមអង្គុយអស់សញ្ញាទៀតហើយហើយភ្លាមហ្នឹងសូណាក៏ចូលមកដល់ក្នុងផ្ទះដែរដែលគាត់ណាទៅត្រឡប់មកវិញរកការងារផាតាមធ្វើប៉ុន្តែរមិនទាន់បានទេព្រោះគាត់ចង់រកការងារណាដែលបានប្រាក់ខែច្រើនច្រើនតែមើលមុខកញ្ញាហ្នឹងឡើងស្អុយប៉ែហ្មងមើលមករឿងសង្សាររបស់ខ្លួនឯងណាផឹកបដាលោបដានឹងហ្នឹងហើយប្រាប់សូណាថាទូនីតិរបស់គាត់ហ្នឹងគឺបានធ្វើតាំងគួយស្ដាប់ទេហាមលុកលាន់ហាមលុកមកជាមួយនឹងនាងឯសោះយេតើគឺហាមរំខានតែម្ដងណាហើយពេលដែលផឹករឿងស្វឹងតិចហើយណាលោបដាមើលមកក្នុងចិត្តបដាសភើនៅក្នុងដៃហ្នឹងក៏ដាក់ក្បាលគាត់ភុះភុះនិយាយថាគាត់ហ្នឹងឡើង slow តែម្ដងគួយឲ្យនាងវាយនៅហ្នឹងមកហើយសំណាងហីដែលតែបានប្រុសស្អាតនឹងមួយមកណាព្រោះពេលដែល stress រឿងស្នេហាម្ដងអញ្ចឹងណាមកលោដាក់គ្នាបានគ្នាមកអង្គុយស្ដាប់ណាបើក្រៅពីលោកប្រុសហ្នឹងប្រហែលជានាំគ្នាទៅដេកលក់ហើយហើយគ្នាអង្គុយនៅហ្នឹងតាំងពីក្បាលល្ងាចហ្នឹងតាំងពីចូលដល់ផ្ទះរហូតដល់ព្រឹកទៀតដែរទាំងអស់គ្នាអើយនិយាយថាដល់កហ្មងហើយគ្នាល្ងោកនៅលើតុកហ្នឹងតែម្ដងបន្ទាប់ពីនាងចេញទៅធ្វើការទាំងព្រឹកស្រស់ស្រាយហ្នឹងណាហើយក្រោយមកទៀតសិស្សរបស់ពួកយើងទាំង3នាក់ហ្នឹងក៏នាំគ្នាទៅខ្សឹបខ្សៀវណានៅកន្លែងញ៉ាំអីម្ដងនិយាយតែដល់បរិយាកាសខ្លាំងកុំនៅតែក្នុងកន្ទប់ទឹកច្រើនពេកដែលសមាអង្គក៏ប្រាប់ទៅកាន់ពួកគេទាំងពីរនាក់ថាម្នាក់ស្រីហ្នឹងមិនមែនជាបងស្រីរបស់គាត់ទេតែពួកគេទាំងពីរនាក់ហ្នឹងក៏លួងលោមនាងតារាហ្នឹងថាវាគឺជាសញ្ញាដ៏ល្អមួយហើយដោយលីអាម៉ាក់ណាអាងមកថាក៏កំពុងចាប់ផ្ដើមរៀបចំរឿងផ្ទាល់ខ្លួនរបស់គាត់ហើយបើបានហ្នឹងគឺក៏កំពុងតែគិតពីរឿងរៀបការហើយហើយបន្តនិយាយទៀតថាមូលដ្ឋានគ្រឹះរបស់គាត់គឺគាត់ហ្នឹងក៏កំពុងតែការផ្ដាច់តំណែងទៅឈើងាប់ទាំងអស់ហ្នឹងហីហើយមើលតើលីអាម៉ាក់ជាមួយនឹងអេនដូនិយាយពីថាអូយបាត់ប្រសពពេញខ្លួនអារឿងស្នេហាហ្នឹងអេនដូក៏ណែនាំទៅកាន់សមាទៀតថាកុំឲ្យនាងស្លន់ស្លោឬក៏ភ្ញាក់ផ្អើលពេកអីព្រោះអាចនឹងមានច្រើនទៀតដែលអាចមករត់នាងដោយពួកគេជឿថាលោកប្រុសហ្នឹងគឺមានវិជ្ជាប្រិយភាពខ្លាំងណាហើយគាត់មានគ្រប់យ៉ាងអញ្ចឹងណាច្បាស់ជាមានស្រីតាក់ទាញគាត់ច្រើនហើយខូចខ្លួនឯងសោះហ្នឹងអើយចាតស្រីស្រីឆ្ងល់ស្រីស្រីអស់ហ្នឹងដល់ហើយនេះជំនះអសូមមកវិញលើអញ្ចឹងហើយក៏រៀងធូរចិត្តតិចហើយហើយក៏ញញឹមចេញវិញណាហើយក៏រីករាយដែរដែលមានពីរនាក់ហ្នឹងនៅក្បែរខ្លួនព្រោះពេលមានបញ្ហាបានពីរនាក់ហ្នឹងជួយស្ ਿਆ ទៅស្ ਿਆ មកហ្នឹងឯងតែអមមានចង់ប្រាប់ថាសូមអាអត់បានប្រាប់ពីអ្នកនឹងឯងថានាងបានទិញសងសាបងរំលោះហើយមកទុកក្នុងផ្ទះរបស់ខ្លួនចំណែកអសេសូណានៅវិញពេលដែលកំពុងណារកការងារធ្វើនឹងណាគាត់ក៏បានឃើញរីកាហើយក៏ចូលតរៈតែជួយនឹងនាងដែរហើយក៏ឆ្លៀតទៅសារមេធ្មប់របស់គាត់ថាស្លៀកពាក់បែបហ្នឹងគឺខុសពីថ្ងៃមុនខ្លាំងណារីកាក៏សួរទៅវិញថាតើគាត់ចង់មានន័យថាម៉េចព្រោះតែខ្លួនណាស្លៀកពាក់តែបែបហ្នឹងចឹងឯងតែឥឡូវហ្នឹងផ្លៃមែនអ្នកទាំងអស់គ្នាលេងសិតតែស្បែកជើងកែងស្លៀកលក្ខណៈថារ៉ូបហើយស្រោមបាប៉ោះខ្មៅទៀតអូហើយឡើងលេងខ្លួនមែនណាអត់ដឹងថាមើលឃើញប្រសាទនៅកន្លែងណាទេរីកាក៏បានហៅម៉ូរ៉ាចូលមកស្គាល់គ្នាជាមួយនឹងសេសូណាដោយឆ្លៀតប្រាប់ថាគាត់ហ្នឹងក៏ជាសងសាបងរំលោភដូចខ្លួនដែរបន្ទាប់ពីប្រាប់ម៉ូរ៉ាអញ្ចឹងហើយគាត់ក៏ដាចេញទៅទៅឲ្យពួកគេទាំងពីរនេះឈរនៅនឹងឯងតែសេសូណារបស់យើងណាក៏ឈរភ្លឹកមើលរូបរាងកាយរបស់រីកាដែលពាក់ស្បែកជើងកាយពាក់ស្រោមបាហ្នឹងហើយឡើងឈរភ្លឹកនៅនឹងឯងព្រោះធ្លាប់តែឃើញមេធ្មប់របស់គាត់ហ្នឹងស្លៀកខោកបោយអាវសាច់កណាត់អីចឹងណាតែបន្តពេលឃើញគាត់ផ្លឹកអញ្ចឹងម៉ូរ៉ាក៏ចូលទៅជិតគាត់ហើយសួរថាតើគាត់អត់ធ្លាប់នឹងការងារហ្នឹងទេទៅធ្វើឲ្យសេសូណាភ្ញាក់ម
mà vinh hai cái to tao vinh tha cho ba chị mình toàn thua bay phù dụng mày nhá còn bán kênh tê xếp từ lưng chẳng ăn na mua ra cái lon mà tay mà đong thao vào nên á cái tiêm tiền chẳng đa mền tại sao na cái bắp tao vinh tha còn mền trong bên này chẳng tê cứ qua đó năng coi đậm nền là hồ đằng ai mình to bên năng bố cái tặng bên nhá còn coi vậy khnề bị bọt bớt sao để mua ra na cho mình nói chuyện nội cả năng còn cái ban vậy mà tiếp tha bố cái tặng bên nhá năng á bớt chi sầm ná ngay đại mình trai ban tay đại bộ phận tất cả để miền miệt mập mập rồi còn lơ lối năng phù sai sai tặng bên nhá năng á sao ta riêng sve sve đại năng á năng ngay cứ chi mua là hai để mua ra na không phẳng thua ở đại đi cả mẹ mình to bên lực ban năng hơi sơn na cái tha còn na cái không phẳng áo pin smart tiếp đại đồng bay không phẳng xong mầm nó là kê vinh to là dừng cả tâm ở sai sai dừng vinh mà đón đa lớn nè nhận đa mà chốt một ma là căng đôi họ đón năng ก็ยังจะมีน้ำมาแต่การนั่งท่ากดจอบได้แต่ซาสนามันยังคล้ายคล้ายสำหรับไงทำไมอ่ะนะยังเติบไปหน้ามันเชื่อชาตินี่บอกเคยซองซาปราศัยนั่นหนุ่มจังเฮียตาเหล่านั้นก็เพียรเยี่ยมเห็นทั่วชัดได้ผู้ลืมมัดแผลแต่บอกคลุนแผลท่าประหารจิกอดนะจังการประดิษฐ์แต่เนตโน่จะมีนั่งใส่ใส่อ่อนนั่งไงบนต่อปีใหญ่จังไฮก็ว่าเออมาลองติดเลิกติดใบจะมีนั่งซองซาแต่บอกคลุนประดาใส่ขมิ้งเชียงเนียงเตี้ยไฮสัตเชียงมนเตี้ยเนตออกนี่เอ้ยให้มนไปแต่ปุ๊กแต่ต่างปีเนี่ยโน่ดามาเกี่ยดิ้งกันแต่ครั้งนั่งอ่ะสมานากระโดดเคลมมาปรับคลุนไอ้ท่าอารมณ์กับอารมณ์ผู้ตะโกนนั่งกับปอมเพียมกับประดิษฐ์แต่เนตโน่บอกก็ได้จะมีนั่งเชิงงบอ่อนนั่งไงมอดแผลตึงจังไงแต่เมื่อตักมาวัดดังแต่ชื่อจับปนายบนต่อปีสมรู้อารมณ์ไฮน่าคงอยากจะ say hello จะมีนั่งเก๋หายยิ้มหลังสระแต่มาดองให้กับทั่วการนายน้อมคลุนมนมันจำไม่ทันนี่ดอกบอลเลี้ยงง่ายพนักงานจะมองไอ้ที่ได้แต่เป็นนายน้อมนั่งเสียตะเคยรุ่งจ่าตะดอกโกเกหึงทอมได้จังนะก็แพงเลยนั่งแต่มาดองบนต่อไปดังท่าสมานนั่งชี้หนังเก๋ไฮน่ามันเนี่ยใส่นั่งก็บัวเสียได้สินั่งได้เจนเตอร์ให้เจ้าตัวใส่ใบยืนตรอมบ้านนั่งเคยมันเนี่ยจีปีเนี่ยล่างดอกใบเนี่ยเตี้ยให้ยบล่างเป็ดเดโซนาตะดอกแทนนั่งก็หลังพี่เปิดตามาดองเลยซาตะเคยใส่จ้าสมานดอกบอลเยอะอ่ะปงจองปงให้เนี่ยงานกล่องกุยลู่เตยหึงท่าของจ่าตะดอกโกเกทอมเชียงนั่งให้เมื่อมาคลุนไอ้งานหลังด้วยฉลองเชียร์ตามาดองบนต่อไปเลยจังไฮโซนาก็ร้อนมาว่าท่าฮะให้ก็กระเดียงพลายเมื่อตะเนียงได้แต่สมานหลังกายปิดหลังเลื่อนตามาดองท่านเนี่ยงานมันจ้องใหญ่ปีคลุนไอ้เต้ก็จ้องใหญ่ปีมันเนี่ยใส่นู่โซนาก็สู้บัญชีท่ามันเนี่ยใส่แน่สมานก็ปรับตะกอดเวงท่าเนี่ยบ้านจูโปเกะนาปดาขึ้นตามเพลย์ให้เนี่ยงานก็จะมันอุติใบไอ้ใหญ่ปดาทั่วมกช่วยจับปดานั่นนั่งนะให้บนต่อปรับโซนาแต่ตอนเรื่องซองซาตะบอลเนียงท่าตายเนี่ยพญาซามาแผลเพลียมตอนบนต่อสู้ตะการโซนาเวงท่าแต่ลูกกระทานโน้ฮะก็จีการดอกซาตะบอลก่อนอ่อนท่านเนตีมูลหนึ่งตีปีนั่งก็จีบองไซหนึ่งบองไซตะบอลก่อนให้เพลียมนั่งโซนาก็ร้อนมาตามดองท่านจังตีเตี้ยนั่งคือบองปอนจีโดนมวยไอ้ได้ทั่วใส่ซาสมาตะบอลยังกั้นแต่มัวมาตีไรมันต่อปิดโอนแต่ไอ้ปนังห้ากระดาตังก้อยเลิกแข่ตังคลุนจองปองนั่งนะให้ก็บรรทอนใหญ่ปราบตะการโซนาตีท่านเอาไปแต่ปุ๊กไอ้ตังปีเนี่ยจับรามแต่ตรงเครียดตะบงนั่งจังห้าวนะฮะก็มาตัดจุกเครียดมาดองได้บรรทัดแล้วนั่งก็ตั้งแต่ใหญ่ท่าก็ฮอตก็รบล่ะให้มวยสันตุข่อยมาบรรทอนไปปุ๊กไอ้ตังปีเนี่ยใหญ่เครียดแต่ตรงในเรื่องซองซาตะบงนี่นั่งห้าวสมาก็บอกได้ห้าพอซาตั้งแต่รอคลุนดอยกระทาใส่ซาตะบงเยอะนั่งห้าจังมีนไอ้ไอ้เหมยกอดให้กอดความผังดอไอ้เขาเช่นหลังเลื่อนให้ก็ลดลมร้องสลองนั่งเมาให้รถโจตะรอแกละมาตำห้องมองจังตรอไปเลิกแกมองแต่กัญญานั่งละฮะแม่นขอกเลื่อนนะเตียงคลายบ้านหน้ากระดาษก็มาคลายผู้ทำดองหากกระทากอดคลังคลังท่านเนื้อใหญ่เลยเต้ลงงงแม่นเนื้อมีสองซาห้าใหญ่ส่วนหน้ากับเราตะวันทางก็น่าก็เกินจังได้ผลตายเพลียมๆนั่งอากระใสเนี่ยเลิกครูนั่งก็ชูตะดอขอมบัดให้ส่วนหน้าก็เคยถึงอ้อทำดองใส่ชนะตะวันเยอะนั่งก็คอมผ่องสมากระใสนั่งมาไว้หนังเลื่อนหากกับเราโซนานั่งเจนเตอร์ให้ก้อนก็ไปยับรถเจนเตอร์มาตำพังโดยคณีแต่ไปเด็กแกเจนเตอร์ยังสว่างกันยานั่งได้ไพ่เด็กแกบันเคยไอ้จังนะอัดไพ่เศร้าในอ๊อกนี่เอ้ยบายชิสายมาตั้งสบายเจตเวงนั่งก็คือชีวิตที่เดินเนียงคาสเตห้าโยลอดเอ้ยจับมองเป็นบ้านซองซามวยนี่มองอย่าไปท่าจะไหนดอกคอมองสเตรเป็นนะคืออันคาสเตบานเป็นหนังให้ใส่เรื่องเหมือนตัวคือสมะโจ๊บแต่ใบนะคือชาใบเอาสนะยามได้นะให้มาตัดสกามเพย์บ้านหลังด้วยไปแบบปนตายมาดองให้ปุ๊กก็ตั้งไปเนี่ยนั่งก่อนใหญ่ขึ้นเนี่ยแต่ต้นหนังเรื่องชีวิตรีบกาชีวิตโคซาหรือก็ไม่แต่ไอ้นั่งได้สมะอ้างตรายท่าบ้านซึ่งจะมีเนี่ยทั่วกลางหรือแต่หรือก็ไม่เมฆโคซามวยได้วิ่งช่วยกับบรรทอยในการเล่นแรกให้ระบอบได้แบบปนนะแต่เพลมนั่งโซน่าใหญ่ไปท่านใหญ่ตรังตามมาดองก่อนใหญ่ตะการเนี่ยท่าเขยซองซาระบอบเนื้อกับปองกับบอลเนี่ยจมูกนึงใส่ใบบุญในไอ้ใต้สมะกับปราบตะเวนท่าปุ่ยเยอะตอนรีบก้าเราก็ชอบเปียตามฉบับไอ้เต้จังไห้มนุษย์สายยากคือคุณเมสตอวาเต้บรรทอนไปเรื่องหนึ่งใหญ่บานนั่งโซน่ากับโซตะเวนท่าให้เจ้าบรรทอนไปหีบก้าห้อยก็ตัวโยแรงบานให้ถักออดบัสันจิการในฮันนี่ระบอบเนี่ยกอดจะเตี้ยนะแต่สมะหลังจะตะเลยตามมาดองเราปราบตะเวนท่าน่าแต่โอเคตรายนั่งผมมันอาจจะรู้ยังแต่เธอเลี้ยงเลี้ยดซาตะเรืองแบบนั่งแล้วเนียงกระทามนุษย์ใส่ได้เลี้ยงเลี้ยดซาตะปะได้ลูกกบจมูกหนึ่งเนฟเซงไอจังอ่ะก็จะมนุษย์หลงงอ่ะให้ตัวจิกบจอย่างน่ากระด้าก่อนเนี้ยน่าแต่บักจัดเลี้ยงต่อยกอดได้โอ้ยอย่าไปท่าจัดทอเหม็นแตนมองอ่ะให้ลิงไอแทบบรรต
tòa bởi đã xóm mạng chạy mẹ thua cả đã tạm phát tài đáy nâng. Có bán chụp rừng hai ca đôi bì môn tiết đây. Bố sợi tiết bây đồ bó xị rái xị nâng á mà cho chăm sẽ phát lời nâng anh. Tài lực này đôi chùm mình chốt chạy chùm lại nhà tự ngọt này ơi. Đang ngay thật ngọt mình đã xảy nâng mình hồng chạy đọc cô thông á ná. Nhưng có nhảy tự ngang xóm mạng thang luôn á có chọn khá tự chiến sử tây mẹp tè mà nẹ đài. Nhảy tới chọn phép thì phát ca tài mạng đồng. Thà nếu á chọn thua chùa bôn đồ bó xị rái xị nâng bênh mốc chẳng á ná. Hãy bần to bạp thiết thang luôn anh nâng á ai bằng cát côn man chờn. Phố thầm mình rong chạy đọc cô nâng thông. Hãy xóm mạng ná bài đặc khơi hồng chạy đọc cô kê chăng hai cứ phát là hột mong. Hãy xếp tập phim phim nâng ôi xảy xa nâng làng khô khơi tầm đồ này tỏa khỉ ơi. Kê chạp xóm mạng nâng á tầm bất chung mùi nâng hồng chạy đọc cô bó niên yô mong á. Hãy phim phim nâng rì ca ná có chi con mà khơi chốt chạy chẳng đài hay làng cho hô mọt vô tay mà đồn. Hãy lưng nghịch nâng, có bàn rica nà, nôm nên mỏ màn, phù chêm cho mò hơi. Hãy xe xe hờ cả đáng chút mò đá lòng bênh mặt nâng tay mặt đòn, đại xe xe ná còn nâng nâng đài. Bần to bị đăng tha xe mạ chêm cho mò đời xa ấy hay á, xe xe ná dưới lòng côi trên án niên tay mặt đòn. Xe ách lăng, xe mạ có bàn tay nhằm ấy chú mùi nâng hành đi được bọc luôn, tại bên nâng á, có bàn phạm đồng nâng lộ đồn niên mùi. Tha mạ được bọc con, nâng máu lên con nâng trong sạp đá nâng. Rồi hai cơ bàn bùa xe mạ tới chú mùi đai bật sân trên tùm nề, có đó nâng thua ca này nôm nên á, tất cả mạng được bọc con tay mặt đòn á. Bần to bị lưu chân hai á, xe mạ sẽ bái dệt khăn bằng tên. Lòi lần lươn tại bà đồng thắc luôn á cho bác chi tùm nế ai. Khi nê rông chào mà ca năng dâu ai. À lần nâng á bòm nô bà thân ác lại chì mê bà tê hát chật bà đò lại. Hay rương sơ bái chật chân á ná. Sò mã có mần phê xe đồng mần phê đồ bò ninh thường pin nè nụ đài. Bần tò pi sơ bái chật hai hỏi. Xe tà lì à mã xô tha tà nếng á miên thua cầm hò chô con bì muôn mà ọt. Endo có thua ca bần chạy tà ca nên tha thở ai. Ú tà hò đôi chì lũi lẹ mên phò mà nẹ tiết nâng bài khuôn. Đàm bây thua chì chùm đồ tì pi đồ bò nếng á. Tại tà bóng lao ai sơ mã toàn nâng cất đo sang xa bòm nô đồ bò khuôn nè. Có bà tà phu kê tàng pin nè năng tha nếng á khuyên hưởng ấy chăng chăng tê. Lê à mã nàng gặp rạp tà vânh than chăng lò ai chăng. Phố phu kê á chua ai chăng nằm bây thua ca sơm kết bì nếng đài. Lê gà nà tha khu xa kê nè miền. Chăng môn hữu tu con bà xa ấy á. Cả ai chạy bà bọt chạy ấy chăng á ná. Tại sao mã nàng gặp rạp tà vânh than ở đây tê. Dạy tức á cưng nêng lò xa mô trọng nà chăng á ná. Tại phim phim nàng mần tòa bì xa bà chất hào ấy. Còn nó khơi nhỏ xong xa bàm nò rà bọc luôn ọ. Hãy gặp ở nhà bà rô tà chụp xe xô nà lần lươn. Hãy gặp rạp tà xe xô nà lần toàn hôn tay mà đồn. Ai quát nâng á đã chạy lôi bì nà kê mà gặp bán đài. Hãy dô tà băng thay bàm nò rà bọc quát ở chọp tay mà đồn tử. Dạy tức khăn tà lươn khăn tà lò. Phố khai khang phó nua kê sợp đăng. Xe xô nà có xua tà vânh thạ băng khung bê tà mùi á hông. Vìa cứ chì mùi là hai đẹp quát thật kê dô mà đã lộn nâng á. Dạy tức á cơm ai tà rùi thế. Xô mà gặp rạp mùi là hai đẹp bọc luôn vânh. Thà niêng á nà tà chụp mà đẹp bọc hành đi đẹp bọc luôn. Hay vì ai bà ba bà sân chì phụ kê á nà chụp ngã nghề sơ mù kê. Hay bà sân chì đăng rương đẹp bọc quát nâu. Tại xe xô nà gặp rạp tà vânh thạ khám em phải xếp tất cả nhà nâng á, căn này đã bỏ quát đá tới đuôi Honey chẳng. Lại cả nà tha phong thở chạy bò kê chẳng á. Tại phim phim nâng, Honey bật bỏ quát bỏ nâng á, cả đá mà tốt mốc khí tạm đồn. Hay mơ mốc đã bỏ quát đó. Lại cả nà thông tha, kết bỏ quát bỏ chia đai nâng á. Hay mẹ rõm mạch đai, bằng tốt bị khơi rụp hiểm chân chân á. Phủ cái khênh bạch đo ngài nè. À lời khênh bạch đón đôi chì mẹ rõm thao xuống mục mạch chê. Khênh sống mạ phát mơ xì rái xì chẳng. Số nà có xô tha ta quát chì nà kê. Hay xì rái xì nà có xô bò mà quên tha khó nhóm ấy cứ chì nè thở xô thả lúc chì nà kê. Tớ xô mạ nà bà nhạp đọ đai chênh bị đai để bảo xe xô nà lần lươn. Hay cập rạp đừng tẹ tớ tớ quên tha quát nâng á cứ chì bông bà đọ bò niêng. Số nà nà có chạy bà đòi tớ tam nâng đai. Tại mơ mục đọ bò hà ni niêng á đôi chìm chưa nghề nghề tê. À đánh tha khuôn anh thlop khô giá khơi kênh chẳng cất tớ kê khôi đứa khuôn chẳng á nè. Bởi đây tớ lập tớ đọc tớ vinh. Số mạ nà kì xe lăng mình tên. Đây lăng cập bạp nâng lơ sở lòng nâng. Hay có lỗ lưng ơ nâng nâng. Tha chọc á hai thang cầm rô ca chì bà đọ bò niêng nâng cầm rô ca khô xa đọ bò niêng á. Bình tốt bì tớ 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 mà ở chùm nâng xe sổ ná hay ná. Có cầu xua xùm nô chạm đọt mùi. Hay nhớ mắc có chóng xua đai. Có xua tại quá đã chọn mang khổ xa rồi có đáy cô á, đáy xe mô tròn. Tại nó mà mẹ phụ tay mà nó bỏ hát, còn ta chọn trô tra lên mà nó xa ý hả? Còn ta lưu bị năng, xô mà ăn có khẩn côi làng, có hình phía khuôn tới cây. Xô nà đã cho nó cả là anh ta đáy nâng á, có bắn to nhảy tiết tha bảo sân chìa mà nó bỏ đá đẹp ca hào ý. Hay quá đã nơi ta tơ miên xa anh chân ta đáy. Cất mơ ta ná cái chân anh châm niêng. Lưu xùm đầy đồ bác quần chân, xô mà có chạp đám cất đầy. Cất hát có hình của bí để thua xô na là chỉ còn tay mà đòn hay xem từ cái cất hao ấy na cái mẹ rắm thay chọn bay pi honey để bọc luôn tay mình nè bài chỉ gặp từ căn xô na với tha mẹ tại mình nuôi sấy để là về tiếp tiếp ấy để ăn chút này để xa từ hướng chân chân bàn phụ nữ cất tha với cái chỉ bàn ha thò mình chia tay hay cái comment ấy đại mình nuôi phò yếu tiếp lên mình nuôi sấy đài xô na có suốt đang chơi từ với tha chân á mình stress khi nhớ ngay chỉ muốn là để nén tinh khi nhau máu tại xô na gặp từ với tha cả để tinh cọt máu nó cứ chỉ cầm hoa chỉ còn tê comment bấm nón xô lai hay bận to pi nè nưng to qua khi tơ máu na xô na lần vô tại mà đòn thùng khô chặt tích đai sơn na cả đá tay vô cả đá chốt mòn mỏi niềng hai cặp rạp tay niềng bay bọc con vị chia thang con đang thua niềng á khai từ chia sợi dây mép tè hai con đang khom phẳng thua ca là hồ đồ con sáu lắm na chẳng hay cứ tụi niềng chỉ nhẹ mơ thái tè ta mà niềng chọn ban tử cứ con cặp bông từ chọn phép thang con đang sáu lắm niềng chọn hiệp ca chậm mùi niềng á sơn na cả xô mà vui từng xe đang tha
ាពិតមែនណ៎បន្ទាប់ពីសេសូណានិយាយថាពិតមែនគាត់ណាក៏សឹមចូលទៅចិត្តគេហ្នឹងណាលក្ខណៈថាចង់ចូលទៅថៅគេមែនណាចូលកាន់តែគៀទៅឯណាគាត់ទៅថាបានខីហើយអត់សោះបានធំទៅក្តាប់ដៃមកវិញហើយយប់ហ្នឹងគឺគាត់ត្រូវឡើងទ្រមខ្លួនតែម្ដងកាត់តាមសកម្មភាពនៅកន្លែងធ្វើការវិញម្ដងតែសេរីស៊ីដាក់កាត់មុខតុករិះសពសនីដោយរដងហ្នឹងតែលើកហ្នឹងក៏លើអញ្ញុំលែអីទាំងអស់មកឲ្យស្មើហើយមើលទៅមុខដូចជាអន់ចិត្តដល់ហើយដែលឃើញមុខរបស់គាត់ឡើងខលដែលអាចធ្វើឲ្យតុករិះសពសនីនឹងកក់បានណាមិត្តភ័ក្តិរបស់សមាណាក៏ងាកទៅសួរនាងប្រងគ្នាថាតើមានរឿងអីកើតឡើងពេលដែលដល់ម៉ោងសម្រាកហ្នឹងសមាក៏ប្រាប់ពួកគេតាមត្រង់ថាសេរីស៊ីហ្នឹងឃើញនាងបដាមនុស្សប្របន្តទៅដឹងរឿងហ្នឹងហើយពីរនាក់ហ្នឹងឡើងហួសចិត្តតែម្ដងអេនដូក៏បន្តទៀតថាយើងបានប្រាប់ហើយប្រាប់ទៀតថាកុំឲ្យធ្វើខលរហូតដល់ពេលរៀបការនិយាយពីម្នាក់ដូចតាំងធងដល់ហើយរឿងហ្នឹងហ่ะហើយលីអាម៉ាក៏ជជែកសួរទៀតថាឲ្យម្នាក់ប្រុសហ្នឹងគឺជាណាគេឯងមិនដែលប្រាប់ពួកយើងពីរឿងរបស់គាត់ទេខ្ញុំចង់ជឿសោះថាឯងគឺជាមនុស្សជិះទូកពីក្នុងពេលតែមួយអញ្ចឹងសូមមកក៏តវ៉ាទៅវិញនឹងលឿនថាខ្លួនណាមិនមែនអញ្ចឹងទេគ្មានរឿងអីកើតឡើងទេហើយនាងមានតែមនុស្សប្រុសតែម្នាក់គាត់ដែលនាងស្រឡាញ់ហ្នឹងនាងបានបើកចិត្តឲ្យណាគេទៀតទេហើយបន្តអាងថាខ្លួនជាមនុស្សសូណាគ្មានតែអ្នកតំណងអីអញ្ចឹងចឹងទេពួកគេទាំងពីរអ្នកហ្នឹងក៏បោះសំណួរមកប្រងភ្នែកដូចគ្នាតែម្ដងថាចុះឯងមានតែអ្នកតំណងអីជាមួយនឹងគេនោះចុះទៅសមាណាប្រំប្រាប់តាមត្រង់ថាគាត់ហ្នឹងគឺជាសងសាបំណងរបស់នាងទេដោយសារតានាងស្រីរឿងហ្នឹងរបស់ខ្លួនបដាស្រីរហូតនោះអញ្ចឹងហើយនាងក្រាន់ត្រូវការមនុស្សម្នាក់ដើម្បីមកបញ្ចេញកំហឹងតែប៉ុណ្្នឹងឯងមិត្តភ័ក្តិរបស់នាងទាំងពីរអ្នកហ្នឹងក៏យល់ដែរតែបើមើលទៅតាមកាយវិការរបស់នាងក៏ប្រឹកមកយ៉ាងគឺខូលខ្លាំងមែនទែនហ្មងហើយក៏លើកមួយដៃណាប្រាប់ប្រមគ្នាទៅកាន់សមាវិញថាឯងណាត្រូវបានដកចាញ់ហើយល្ងាចថ្ងៃតាណឹងផតដែរសំណងក៏បានតែនិយាយជាមួយនឹងសេរីស៊ីថាខ្លួនជាមួយនឹងសមាណាគ្រាន់តែជាមិត្តភក្តិនឹងគ្នាធម្មតាទេតែសេរីស៊ីណាក៏តវិញថាក៏អត់ជឿទេថាសេសនាជាមួយនឹងសមាគ្រាន់តែជាមិត្តភក្តិនឹងគ្នានោះហើយពេលហ្នឹងសេរីស៊ីណាក៏បន្តនិយាយបែបមានហេតុផលថាមនុស្សប្រុសក្មេងៗដូចជាពួកគេហ្នឹងគឺត្រូវខំប្រឹងធ្វើការឲ្យលើពី2ឬក៏3ដងដែលពួកគេធ្វើរាល់ថ្ងៃនេះដើម្បីឲ្យមនុស្សស្រីមានទំនុកចិត្តនៅក្នុងការបង្កើតបេប៊ីណាលើបែបហ្នឹងសូណាក៏តទៅវិញថាលោកក្បត់នាងហើយណាមកនិយាយអញ្ចឹងទៀតតែសេរីស៊ីក៏សួរបងវិញថាតើនាងបានប្រាប់លោកអីខ្លះគាត់ក៏បន្តនិយាយទៀតថាខ្ញុំអត់ចង់លោកយកច្រឡំទេខ្ញុំចាត់ទុកការរៀបការសំខាន់ដូចជាកិច្ចសន្យាមួយអញ្ចឹងនិយាយទៅគឺគាត់ strict ខ្លាំងមែនទែនហើយការដែលគាត់តែងតែដាក់បដាស្រីម្ដងជា2ដងហ្នឹងគឺគាត់ចង់ដឹងថាតើចិត្តគំនិតរបស់សូម៉ាហ្នឹងយ៉ាងម៉េចដែរដើម្បីកុំឲ្យគាត់ធ្វើការសម្រេចចិត្តខុសហើយគំនិតរបស់សេរីស៊ីនិងសូម៉ាឡើងដូចគ្នាតែម្ដងគាត់ក៏គិតដែរថាបន្តទៅរៀបការហើយភារកិច្ចក្នុងការមើលថែផ្ទះឬក៏កូនហ្នឹងគឺជារបស់ប្រពន្ធហើយប្តីគឺមានភារកិច្ចចាញ់ទៅក្រៅខំប្រឹងធ្វើការដើម្បីចិញ្ចឹមគ្រួសារនៅប្រទេសជាតិណាពេលដែលសនាចេញពីញ៉ៃគ្នាជាមួយនឹងសេរីស៊ីហើយក៏ដើរមកម៉ាត់កន្លែងរៀបការធ្វើការវិញហើយពេលហ្នឹងសូម៉ាក៏ចេញមកស្ទះសួរគាត់ថាយ៉ាងម៉េចហើយសូណាក៏ប្រាប់តាមត្រង់ថាសេរីស៊ីអត់ជឿទេថាពួកគេទាំងពីរអ្នកហ្នឹងត្រឹមតែជាមិត្តភក្តិនឹងគ្នានោះហើយពេលដែលដើរចេញពីម៉ាត់ហ្នឹងសូម៉ាណាក៏ឃ្លានចង់ញ៉ាំបាប៊ីឃ្យូនិយាយទៅទោះបីជាស្ទះយ៉ាងណាក៏ត្រូវតែញ៉ាំដែរសូណាដែលដើរចិត្តនាងហ្នឹងក៏ប្រាប់ទៅវិញថាគាត់បាក់ប្រែខែហើយតែចង់ឲ្យគាត់ប៉ាងនាងអត់ហើយសូម៉ាណាក៏មិនឲ្យឱកាសល្អនឹងក៏លងផុតទៅងាយងាយដែរក៏បបួលគាត់ទៅលឿនលឿនតែម្ដងហើយគ្នាញ៉ាំតាមបានមួយម៉ាត់សោះហ្នឹងកញ្ញាហ្នឹងក៏បកដៃទៀតលុយដើម្បីយកមកទុកបងថ្លៃបំណុលឲ្យគាត់ពេលដែលលោកយកលុយឲ្យនាងហ្នឹងសូណាក៏និយាយឡើងថានាងពិតជាគួរខ្លាចជាងអ្នកដាក់ទីបំណុលទៀតហើយពេលដែលនាងបាក់លុយនឹងមើលហ្នឹងស្រាប់តែជួបរឿងភ្ញាក់ផ្អើលមួយគឺឃើញសេរីស៊ីហ្នឹងបដាលីអាម៉ាក់អាចចូលហាងបាប៊ីឃ្យូនឹងដែរហើយលីអាម៉ាក់ហ្នឹងក៏ដឹកដៃលោកប្រុសសេរីស៊ីហ្នឹងចូលមករាក់តាក់នាងឡើងដូចធម្មតាងាប់ហើយបើបែបហ្នឹងអីអាខាងទ្រូងងាប់ហើយមែនតាបន្ទាប់ពីនិយាយរាក់តាក់គ្នាហើយក៏នាំគ្នាដើរទៅធ្វើពងើយស្អែកឡើងសូម៉ាណាក៏មកចាប់នាងសួរថានាងកំពុងធ្វើអីតាលីអាម៉ាក់ក៏តបវិញថាអញ្ញឹមនឹងថាគឺដោយអ្វីដែលនាងគិតហ្នឹងអេនដូក៏ដើរមកសួរថាមានរឿងអីកើតឡើងសូម៉ាក៏តបទៅវិញថាលីអាម៉ាក់ហ្នឹងណាត់ជួបគ្នាជាមួយនាងសេរីស៊ីដែលធ្វើឲ្យអេនដូណាងាកមកថានាងវិញថាចាំមែនហើយតាលីអាម៉ាក់ក៏តបទៅវិញទៅមកអញ្ញឹមញញតារាហ្នឹងថាខ្លួនណាត់ជួបគាត់ណាតាមតែលើកដំបូងទេអត់មានអីហួសព្រំដែនទេតែលើកនេះមើលទៅសូម៉ាណាក៏ហៀងមួម៉ៅណាស់ដែរព្រោះទៅតែមានបញ្ហាយកច្រឡំគ្នាក៏ថាឲ្យលីអាម៉ាក់វិញថាតាក់តងសងសាររបស់អ្នកដតីអញ្ចឹងគឺកាតក្រហមហីហាក់ក៏ប្រាប់ឲ្យនាងដកខ្លួនឲ្យលឿនប៉ុន្តែលីអាម៉ាក់អត់ព្រមដកខ្លួនងាយៗទេដោយប្រាប់ថានាងមានកម្រោលនឹងចង់លេងអញ្ចឹងបន្តទៀតហើយឡើងអញ្ចឹងតែម្ដងអសូរថាអត់ដឹងទៅនឹងងាយរៀបរាប់ប្រាប់គ្នារាល់ថ្ងៃហើយពួកគេទាំងពីរនាក់ហ្នឹងយកអេនដូណាជាអាញាកដាអេនដូក៏កាត់ក្តីថាបន្តលេងហ្គេមនឹងទៀតទៅតែធ្វើឲ្យលីអាម៉ាក់សប្បាយចិត្តខ្លាំងណាស់និយាយទៅពួកគេទាំងបីនាក់ហ្នឹងក៏ដឹងពីចិត្តគំនិតរបស់សេរីស៊ីដែរថាចង់មើលចិត្តរបស់សូម៉ាណាយ៉ាងម៉េចចឹងណាតែខ្លាចតែយូរយូរទៅណាពួកគេទាំងពីរនាក់ហ្នឹងស្រឡាញ់គ្នាមែនតើណាមិនចប់ហ่ะហើយយប់នៅក្នុងថ្ងៃតារាហ្នឹងសូម៉ាក៏នាំសេសនាណាមកកន្លែងធ្វើការរបស់ខ្លួនដែលបុគ្គលផ្សេងផ្សេងក៏ចេញមកធ្វើការអស់ហើយហើយក៏នាំគាត់សម្ដៅចូលទៅរកសេរីស៊ីនៅកន្លែងធ្វើការដែលនាងក៏ដឹងថាថ្ងៃហ្នឹងសេរីស៊ីចេញមកធ្វើការយប់ដែរសូម៉ាក៏ប្រាប់ទៅកាន់សេរីស៊ីថាគាត់មានរឿងការពិតមកប្រាប់ឲ្យគាត់ដឹងណាដែលគាត់និយាយថាគាត់ជឿទេថាមនុស្សស្រីនិងមនុស្សប្រុសណាអាចធ្វើជាមិត្តភក្តិនឹងគ្នាបាននោះបន្ទាប់ពីនិយាយអញ្ចឹងហើយណាក៏កំឡុងមើលជុំវិញកន្ទប់ហ្នឹងរួចហើយក៏ទាញដៃសេរីស៊ី
នឹងចូលកតុប្រជុំតែទៅតូតគ្នាទាំង3នាក់នឹងតែម្ដងហើយស្រាប់តែភ្លាមភ្លាមនឹងសូណាណាក៏លើកប្រឡាត់អើគាត់មើលហើយទៅដឹងថាគាត់ទៅអើក្នុងឯងឃើញបែបហ្នឹងហើយសិរៃសិអាណាក៏យល់ហើយថា2នាក់ហ្នឹងមានតំណែងតំណងអីមួយគ្នាដល់ឃើញតែសូណាទៅអើអញ្ចឹងគឺគិតតែថាសូណាហ្នឹងគឺជាគេហើយទាំងសូណាជាមួយនឹងសូម៉ាណាឡើងឈ្ងោកមុខតែម្ដងសិរៃសិអាណាក៏ក៏រៀងសែតដែរព្រោះគិតថាសូណាហ្នឹងពិបាកក្នុងចិត្តដែរដែលត្រូវបង្ខំបង្ហាញការពិតរបស់ខ្លួនឯងជាគេអញ្ចឹងណាហើយក៏ប្រាប់ឲ្យគាត់ហ្នឹងថាលែអើចុះវិញហើយ2នាក់នេះលួយឲ្យខ្ញុំចង់មកដាក់គ្នាចង់ប្រាប់ថាពីអ្នកហ្នឹងគឺប្រើល្បិចទេហ្នឹងហើយគេប្រាប់ការពិតអត់ជឿទេតោះគេបោកអញ្ចឹងជឿឡើងលឿនហើយពេលដែលដើរតាមផ្លូវទៅប្រទេសវិញនិយាយពីថាពីអ្នកនេះគឺសប្បាយចិត្តខ្លាំងមែនទែនឡើងហូបពេញហ្នឹងហើយក៏អោបគ្នាទៀតលក្ខណៈថាភ្លេចខ្លួនណាបន្ទាប់ពីប្រឡែងគ្នាវិញមើលមុខម្នាក់ម្នាក់ដូចជារៀងអៀនតិចតិចហើយហើយពេលហ្នឹងណាសូណាក៏ប្រាប់ថាលើគាត់ត្រឡប់ទៅធ្វើការវិញហើយតែក៏ភ្លេចថានៅលើខ្លួនរបស់គាត់ហ្នឹងអត់តន់សងនាងទេគឺអាក្នុងរបស់នាងហ្នឹងនៅលើខ្លួនរបស់គាត់ទៅឡើយទេក៏ដេញវាយគ្នាទៅតាមពេញហ្នឹងហើយស្អែកឡើងពេលដែលស៊ីរ៉ៃស៊ីដាក់កាត់ទុកដូចសពសនីហ្នឹងណាគាត់ណាអត់មានសេះហេឡូជាមួយនឹងកញ្ញាលីអាម៉ាអីទេតែបានជារាក់តែមកសមាឡើងធម្មតាតែម្ដងធ្វើឡើងគេយល់ចិត្តគ្នាគេឡើងយល់ច្រឡំទៀតហើយតែធ្វើឲ្យពីរនាក់នោះឡើងឆ្ងល់ណាហើយសមាណាសបាយចិត្តមែនតើនៅហាននេះរបស់គេហ្នឹងឡើងងល់ទៀតហើយហើយពេលដែលដល់ម៉ោងប្រែកហ្នឹងនាងក៏ប្រាប់ទៅមិត្តភ័ក្តិរបស់ខ្លួនថាពួកគេទាំងពីរនាក់ហ្នឹងគ្រាន់តែគ្នាការយល់ច្រឡំជាមួយនឹងគ្នាទេថាតែនាងហ្នឹងគ្មានតំណែងជាមួយសេះសូណានោះហើយអេនដូក៏សួរនាងថាតើធ្វើមកចឹងសមាណាក៏ប្រាប់រឿងនៃសេះសូណាពាក់ក្នុងរបស់ខ្លួនហ្នឹងបន្ទាប់ពីស្ដាប់ហើយលីអាម៉ាណាក៏តូនត្អែមកតែម្ដងដល់និយាយឡើងថាអញ្ចឹងតើបងស៊ីដៃស៊ីណាមិនខ្វល់ជាមួយនឹងសារដែលនាងផ្ញើទៅគាត់សេះកូនណាក៏ប្រយុទ្ធមិញហ្នឹងអេនដូក៏ក្រកទៅថាឲ្យថាឥឡូវហ្នឹងរឿងយកច្រឡំបានឃ្លីអស់ហើយអញគ្រាន់តែជាឈ្មោះដែលលុបលន់មកក្បាលតែប៉ុណ្្នឹងឯងលីអាម៉ាក៏តតទៅវិញថាអត់ទេខ្លួនណាគ្រាន់តែជាជំនួយការរបស់សមាតែប៉ុណ្្នឹងឯងដើម្បីធ្វើឲ្យស៊ីដៃស៊ីដឹងថាតើណាគេឬក៏ស្រឡាញ់ពិតប្រាកដនោះដើម្បីឲ្យមកដល់សមាដែលត្រឡប់មកត្រូវរើគ្នាជាមួយនឹងស៊ីដៃស៊ីវិញហ្នឹងអេនដូក៏បបួលពួកគេទាំងពីរនាក់ទៅផឹកជាមួយគ្នាតែក៏ត្រូវសមាណាបដិសេធទៀតហើយដោយប្រាប់ថានាងនឹងទៅ dinner ជាមួយនឹងម៉ាក់របស់ស៊ីដៃស៊ីបន្ទាប់ពីនិយាយអញ្ចឹងហើយណាក៏ដើរចេញទៅទាំងសុបាយចិត្តនឹងឯងតោះឥឡូវកាត់ទៅមើលឈុតពេលយប់វិញម្ដងបន្ទាប់ពីសមាត្រឡប់មកពីជួបម៉ាក់របស់ស៊ីដៃស៊ីវិញហ្នឹងនិយាយពីថាគេឈឺឆ្អឹងឈឺឆ្អែងខ្លាំងឲ្យសេសូណានឹងណាម៉ាសាឲ្យទៀតនឹងក៏បានប្រាប់ត្រួតត្រួតទៅតទៅនឹងរឿងម៉ាក់របស់ស៊ីដៃស៊ីដែលគាត់ចូលមកត្រួតត្រាខ្លាំងទៅលើជីវិតរបស់ពួកគេបន្ទាប់ពីពួកគេទាំងពីរអ្នកហ្នឹងរៀបការហើយណាទាំងរឿងបង្កើតកូននិងរឿងដាំស្លោអីហ្នឹងដែលធ្វើឲ្យនាងមានអារម្មណ៍ថាធន់ទ្រាំខ្លាំងណាលើកបែបហ្នឹងសូណាក៏តទៅវិញថាហ្នឹងគឺជាបញ្ហារបស់ប្រពន្ធជាមួយនឹងម្ដាយក្មេកហើយតែដោយសារតែសមាដឹងថាម៉ាក់របស់ស៊ីរ៉ៃស៊ីហ្នឹងក៏ជាមនុស្សដែលល្បួរខ្លាំងដែរអញ្ចឹងហើយនាងក៏មិនសូវបារម្ភពេកដែរថាគាត់មកញ៉ាញ៉ាជាមួយនឹងជីវិតរបស់ពួកនាងច្រើនពេកនោះញ៉ៃហ្នឹងណាក៏ដាក់អមកំប៉ុងទៅហើយក៏ប្រាប់លោកប្រុសហ្នឹងឲ្យទៅយកស្រាយខ្លួនពេលដែលគ្នាយកមកពីកំប៉ុងហើយគ្នាក៏គាត់ផឹកមកកំប៉ុងដែរឲ្យគ្នាផឹកសោះអូឡើងចិត្តអាក្រក់តែម្ដងផឹកតែម្នាក់ឯងណាឲ្យគ្នាអង្គុយមើលទៀតឯងអាចឲ្យគ្នាផឹកអញ្ចឹងហើយណានៅឈៀសដងជើងឲ្យគេច្បាច់ទៀតណានិយាយវាថាឡើងដាច់ថ្លៃតែម្ដងសូណាក៏សួរតកានាងថាអញ្ចឹងណាចាំបើស៊ីដៃស៊ីអាសុំនាងរៀបការទេត្រូវអត់កញ្ញានឹងក៏ប្រាប់មកវិញថាត្រូវហើយគាត់ក៏សួរទៅវិញទៀតថាចុះមកកូននាងព្រមសុំគាត់រៀបការមុនហ្មងទៅព្រោះថាស្រីសម័យឥឡូវណាក៏សុំមនុស្សប្រុសរៀបការមុនបានដែរតែសូណាក៏ប្រាប់ទៅវិញថាគ្មានផ្លូវទេដែលនាងធ្វើរឿងល្ងងអញ្ចឹងព្រោះវាគឺជារឿងសំខាន់ណាដែលគាត់ត្រូវទទួលខុសត្រូវហើយគាត់ត្រូវតែទទួលខុសត្រូវដើម្បីធ្វើឲ្យមនុស្សស្រីមានក្តីសុខបន្ទាប់ពីនិយាយរឿងសុំរៀបការនឹងហើយក៏និយាយគ្នាតទៅនឹងការរៀបការវិញម្ដងហើយបន្ទាប់ពីច្បាច់ជើងនេះមកនិយាយទៀតហើយណាសូណាក៏ប្រាប់ថាគាត់ត្រូវទៅក្រៅហើយកញ្ញានឹងក៏សួរថាទៅធ្វើការមែនត្រូវឲ្យខំប្រឹងធ្វើការដើម្បីយកលុយមកបង់បំណុលរបស់លោកតែពេលដែលពាក់អាវធំបណ្ដាហ្នឹងសូណាក៏ប្រាប់មកវិញថាអត់ទេគាត់ណាតែដេតលេងចឹងហើយសូណាក៏សួរទៅវិញថាម៉េចលោកមានសង្សារសូណាក៏តបទៅវិញថាច្បាស់ហើយហើយមិនបានជាខ្ញុំមិនអាចមានសង្សារបានបន្ទាប់ពីនិយាយចឹងហើយក៏រត់ចេញទៅហើយតែទុកឲ្យសូណាហ្នឹងក៏និយាយមិនអាចតិចនឹងថាម្នាក់ស្រីហ្នឹងរស់និយមផ្លែមែននៅថ្ងៃបន្ទាប់ពេលដែលសូណាជាមួយនឹងសេសូណាចេញពីនិយាយគ្នាជាមួយនឹងរីកាតទៅនឹងជីវិតគ្រួសារពេលដែលមានកូនឬក៏រៀបការហើយហ្នឹងតែធ្វើឲ្យសូណានិយាយទាំងព្រួយចិត្តមកថាប្រកបតើវាច្បាស់ជាមិនស្រួលសម្រាប់ខ្លួនទេតែភ្លាមៗហ្នឹងសូណាណាក៏អាងមកផ្លែតែម្ដងថានាងនឹងមិនខ្លាចទៅជាប្រពន្ធឬក៏ម្ដាយដោយតារីកាបាននិយាយនោះទេហើយបន្តប្រាប់ទៀតថាគាត់អាចនៅនៅទីនេះដើម្បីនាងនាងអាចកាត់បន្ថយ stress របស់នាងដែលបានមកពីប្តីរបស់នាងឬមកពីការចិញ្ចឹមកូនណាមកលើគាត់បានហើយដល់ពេលហ្នឹងនាងអាចញញឹមបានហើយហើយនិយាយឡើងប្រកបវិជ្ជាអញ្ចឹងហ្មងណាដែលធ្វើសមៈក៏រៀងឆ្ងល់ណាស់ដែរហើយសមៈឡើងខុសខើតែម្ដងណាបន្តពីឈប់ខាងនឹងពីសំដីតែគាត់និយាយនឹងហើយណាក៏ដល់គាត់ម្ដាយចំពោះលេង
hay sai lang rốt phleung bọ khnia tiệt đai nè tọ khnia ơi cứ cô របស់ សមា chmua nung cô របស់ set sona nung nga có bđa khnia tơ pách khnia tae mđong đai phlem phlem nung có thvoi si rai si lang chngo tae mđong phu ngai mọn nung nga phẹp tha khluon na cứ chi gay ta lâu nung mà bđa sai ai chăng ơ សមា an khlai tae bai kae hay có thvoi mục lang kmơ đai set sona tae mđong hay phlem nung si rai si có bbo cô របស់ puke tang pi nea nung nga tae nyam ai chmua khnia hay ngkoi mtoa man proman phong si rai si na có suor rương thngai mọn nung kot pe ai khnong nu សមា có bnya bơ sai lang luen tha puke tang pi nea nung nga ơ đang tha thơ យល់ bạn ណាថាពួកគេទាំងពីរអ្នកហ្នឹងអត់ពិតជាអត់មានតំណងអីជាមួយគ្នាមែនសូណាក៏ទៅគិតកោសង្សាររបស់ខ្លួននៅប្រាប់ទៅវិញថាត្រូវហើយដោយដែលលោកបានឃើញអញ្ចឹងខ្ញុំមកក៏មានសង្សាររបស់ខ្ញុំដែរតែទោះបីជាអញ្ចឹងក៏ដោយក៏ស៊ីរ៉ៃស៊ីអានៅតែមិនជឿតារាហ្នឹងថាពួកគេទាំងពីរអ្នកហ្នឹងគ្មានតំណងអីជាមួយគ្នាហើយស៊ីរ៉ៃស៊ីណាក៏បន្តនិយាយដូចជាងពួកគេទាំងពីរអ្នកហ្នឹងតែមកតមករហូតដោយនិយាយឡើងថាពិតជាមិនគួរឲ្យជឿទេថាម្នាក់ក្នុងចំណោមរបស់ពួកគេហ្នឹងគ្មានរឿងសម្ងាត់អីរបស់ម្នាក់ទៀតដល់ជ្រុលរហូតដល់ពេលអាចក្នុងរបស់មនុស្សឲ្យអញ្ចឹងណាបន្តពីស៊ីរ៉ៃស៊ីនៅតែបន្តសួរដូចជាងតមកតមររហូតហ្នឹងសូណាក៏តបទៅស៊ីរ៉ៃស៊ីវិញថាគ្មានផ្លូវទេក៏គ្មានអារម្មណ៍អីណាចំពោះសមៈដូចគ្នាហ្នឹងហើយក៏ប្លន់មកនិយាយរឿងអំណុលនោះតែសមៈណាក៏ទាត់ជើងរបស់គាត់ហ្នឹងក៏ពុបកាហ្វេនៅក្នុងដៃរបស់គាត់ហ្នឹងពេញតុកហ្នឹងតែម្ដងហើយដើម្បីបង្វែងដានឬនៅគាត់និយាយពីបំណុលចេញមកមិញហ្នឹងគាត់ណាក៏ខីសង្សាររបស់ខ្លួននៅមុខពួកគេទាំងពីរនាក់ហ្នឹងតែម្ដងចង់បង្ហាញថាគាត់ស្រឡាញ់សង្សាររបស់គាត់ខ្លាំងណាហើយក៏បបួលម្នាក់ស្រីហ្នឹងណាទៅសន្តាគារជាមួយនឹងគាត់បន្តទៅលឺអញ្ចឹងហើយណាធ្វើឲ្យស៊ីរ៉ៃស៊ីអាសប្បាយចិត្តមកតែម្ដងលែងឆ្ងល់លែងអីទៀតហើយហួយហើយក៏បបួលសមៈហ្នឹងណាទៅហាងញ៉ាំអីជាមួយនឹងខ្លួនហើយមើលសូណាណាមើលគេពីក្រោយលង្គក់អណតាម្ដងធ្វើអញ្ចឹងដើម្បីកុំឲ្យគេសង្ស័យលើកញ្ញាសមៈហ្នឹងទៀតហើយកាត់ទៅមើលកន្លែងដែលសមៈញ៉ាំអីនៅវិញគឺស៊ីរ៉ៃស៊ីហ្នឹងណាបើសុំនាងរៀបការឲ្យគ្រាន់តែបើឃើញជានឹងហើយធ្វើឲ្យសមៈឡើងរំភើបចិត្តតែម្ដងចំណែកសូណាពិតជាបានតែកេងជាមួយម្នាក់ស្អីដែលជាសង្សាររបស់គាត់ហ្នឹងមែនប៉ុន្តែភ្លាមហ្នឹងគាត់ក៏ងាកទៅឃើញមុខសមៈណាគេនៅក្បែរគាត់ហ្នឹងឯងហើយគាត់ឡើងភ្ញាក់ផ្អើលតែម្ដងតែពេលដែលញីភ្នែកទៅគឺគាត់មើលច្រឡំទេលក្ខណៈថាចិត្តស្រឡាញ់គេហើយតែដឹងខ្លួនទេហើយគូរបស់សមៈវិញមិនតបញ៉ាំអីហើយណាក៏នាំគ្នាមកដើរមើលទេសភាពហើយពេលដែលស៊ីរ៉ៃស៊ីផងខេងនាងហ្នឹងញីទៅសមៈនិងសូណាដូចគ្នាតែម្ដងនាងក៏សម័យឃើញជាមុខរបស់សូណាណាហើយនាងក៏ថយក្រោយពីគាត់ឡើងលឿនដែលធ្វើឲ្យស៊ីរ៉ៃស៊ីឡើងឆ្ងល់ណាសមៈក៏ភ័យណាស់ដែរក៏ខំប្រឹងដោះសារប្រាប់គាត់ថាខ្លួនមានអីត្រូវធ្វើណារួចក៏រត់ចេញពីគាត់មកតែម្ដងអើយចោលបើស្លាញ់គ្នាសងខាងតែដឹងខ្លួននេះនេះបន្ទាប់ពីរត់ចេញពីស៊ីរ៉ៃស៊ីមកសមៈក៏មកឈរមើលអញ្ជៀនឲ្យគាត់ឲ្យនាងហ្នឹងសូណាក៏ដើរចូលមកពីក្រៅខ្នងរបស់នាងល្មមដល់ឃើញអញ្ជៀនហ្នឹងណាគាត់ក៏សម័យចិត្តជំនួសនាងដែរតែមើលមុខរបស់សមៈក៏ប៉ងយំហើយឥឡូវគ្នាក៏ប៉ងទៅសែតណាអត់ដឹងធ្វើមកជេចង់ធ្វើជាស្ត្រីមេផ្ទះរបស់ស៊ីរ៉ៃស៊ីប៉ុន្តែបដងឥឡូវហ្នឹងស្រឡាញ់សូណាហើយបន្ទាប់ពីឃើញនាងយំអញ្ចឹងណាសូណាឡើងនិយាយលេងសើចមកតែម្ដងថារំភើបចិត្តដល់ថ្នាក់ហូរទឹកភ្នែកអីចឹងណាតែក៏បានមកកាភៀងត្រឡប់មកវិញនឹងលឿនតែម្ដងហើយសូមណាខឹងចិត្តខ្លួនឯងមែនតើក៏ប្រាប់ឲ្យគាត់ហ្នឹងទៅស្លាប់ទៅមនុស្សល្ងងមនុស្សសម្រាមចង់រុញគាត់ទៅលាក់ពីលើស្ពានហ្នឹងទៀតហើយស្អែកឡើងរឿងនៃនាងរត់ចេញពីស៊ីរ៉ៃស៊ីហ្នឹងក៏លើដល់ទៅជាមិត្តភ័ក្ដិរួមកាងាររបស់នាងហើយសូមក៏បានណែនាំសូណាឲ្យស្គាល់មិត្តរួមកាងាររបស់ខ្លួនទាំងពីរអ្នកហ្នឹងទៀតហើយបន្តពីអេនដូជាមួយនឹងលីអាម៉ាមើលសូណាពីចុងជើងរហូតដល់ចុងសក់ហើយណាក៏លន់មកសរសើរគាត់ថាគាត់ពិតជាសង្ហាខ្លាំងណាហើយស្អែកទាំងបីអ្នកហ្នឹងក៏ចាប់ផ្ដើមនិយាយគ្នាទៀតហើយដល់លីអាម៉ាសួរទៅកាន់សូណាថាអត់មានទទួលលេខរបស់ស៊ីរ៉ៃស៊ីណាសូណាក៏ប្រាប់ទៅវិញទៀតថាខ្លួនណាក៏មិនហ៊ានផ្ញើសារទៅកាន់គាត់ដូចគ្នាដែរហ្នឹងសូណាឡើងឆ្ងល់តែម្ដងឃើញពួកគេទាំងបីអ្នកនិយាយគ្នាឡើងញោមអញ្ចឹងណាព្រោះហឹងយប់មិញក៏អត់ទាន់ដឹងទេពេលដដាចេញពីហាងញ៉ាំអីជាមួយនឹងសូណាហ្នឹងសូណាក៏ឃើញហាននេះរបស់ខ្លួនណាបដាស្រីបរទេសម្នាក់ទៀតទៅតែនាងអត់ហ៊ានប្រឈមមុខជាមួយនឹងគាត់ទេក៏នាំសូណាណារត់ទៅពួនឡើងលឿនបន្ទាប់ពីគាត់ដាស់ហួរទៅទើបសូណាដឹងថានាងពួនពីស៊ីរ៉ៃស៊ីហ្នឹងហើយគាត់ណាក៏ប្រឹងទៅរករឿងស៊ីរ៉ៃស៊ីហ្នឹងដែរព្រោះឲ្យអញ្ជើញមកកាន់កញ្ញានេះឲ្យមកធ្វើអញ្ចឹងដូចជាអាក្រក់ពេកអញ្ចឹងណាតែក៏ត្រូវសូណាខន់ថាវាគឺជាកំហុសរបស់នាងទេបន្ទាប់ពីហ្នឹងសាយរឿងក៏កាត់ទៅដល់ពួកគេទាំងពីរនាក់ចូលទៅរករៀបការនឹងម៉ាតណាតែពេលចូលក្នុងម៉ាតហ្នឹងក៏បាត់មនុស្សអស់លីងសំបីតែមូរ៉ាក៏អត់ឃើញដែរហើយពួកគេទាំងពីរនាក់ហ្នឹងក៏ចូលទៅរកនៅខាងក្រោយក្នុងកន្ទប់បុគ្គលនឹងទៀតក៏ឃើញរៀបការណាក៏បងតែក៏ភ្លាមមូរ៉ាឃើញបែបហ្នឹងសូណាក៏រត់ចូលទៅខាត់បដានិយាយបដាថាទោះបីជាពួកគេទាំងពីរនាក់ហ្នឹងគ្រាន់តែជាទេសកលក៏ដោយតែប្រាំអំពើហឹងសាបែបហ្នឹងដូចជាជ្រុលពេកហើយតែរៀបការក៏ប្រាប់ទៅកាន់សូណាវិញថាគឺជាមូរ៉ាទេដែលជាអ្នកប្រាំអំពើហឹងសាមុនលើអញ្ចឹងសូណាក៏បញ្ញត្តិទៅជីកសួរពីមូរ៉ាថាពិតមែនក៏អីរៀបការក៏ប្រាប់ពីក្រៅខ្នងរបស់គាត់ទៀតថាប៉ុន្តែមិនមែនលើគាត់ទេគឺលើកូនប្រុសរបស់គាត់ពួកខាងសាលារៀនបានតេតតមកប្រាប់ថាលើខ្លួនកូនប្រុសរបស់គាត់ហ្នឹងគឺមានស្នាមជាំពេលដែលសួរកូនប្រុសរបស់គាត់ទៅទៅដឹងថាគឺជាមូរ៉ាហ្នឹងជាអ្នកធ្វើតែភ្លាមហ្នឹងមូរ៉ាក៏រញសូណាចេញហើយក៏ក្រោកមកនិយាយបែបក្លាហានតែម្ដងនិយាយទៅគឺមូរ៉ាហ្នឹងខឹងនឹងរីកាដែលប្រមឲ្យកូនណាចូលជាមួយនឹងប៉ារបស់គេព្រោះតែគាត់ហ្នឹងក៏ធ្លាប់ជួបរឿងអញ្ចឹងពីមុនមកដែរដោយសារតែម៉ាក់ប៉ារបស់គាត់បែកគ្នាពេលដែលគាត់នៅពីតូចហ្នឹងហើយគាត់ដល់ឡើងថាឲ្យរីកាខ្លាំងៗតែម្ដងតែរឿងស្នាមជាំលើខ្លួនកូនប្រុសរបស់រីកាហ្នឹងគឺក៏មិនបានវាយអីទេគឺវាជាស្នាមខ្លាំងៗទេដើម្បីយកឱកាសហ្នឹងឲ្យគាត់ហ្នឹងទៅជួបប៉ារបស់គាត់ហើយរីកាណាលើបែបហ្នឹងហើយគឺខឹងខ្លាំងមែនទែនហើយក៏ដេញគាត់ហ្នឹងឲ្យឈប់ឲ្យនៅជាមួយខ្លួនទៀតបើតែចេះមកខាងក្រៅម៉ាតហ្នឹងមូរ៉ាក៏ឃើញ
ឃើញកូនរបស់រីកាអង្គុយខាងក្រៅអញ្ចឹងក៏និយាយទាំងសប្បាយចិត្តថាសប្បាយចិត្តដែរគាត់បានទៅជួបប៉ារបស់ខ្លួនហ្នឹងហើយពេលដែលដានត្រឡប់ពីម៉ាត់នោះវិញសូមអាក៏បានប្រាប់សូណាឬនាងរត់ចេញពីស៊ីរ៉ៃស៊ីនៅថ្ងៃដែលគាត់ចង់ឃើញនាងនោះគឺដោយសារតែឃើញមុខរបស់សូណានឹងឯងលើកបែបហ្នឹងហើយសូណាក៏ហ៊ានភ្ញាក់ផ្អើលតិចដែរសុខមកទៅវិញថាមុខរបស់ខ្ញុំបង្ហាញនឹងខ្លួនចិត្តរបស់នាងសូមអាក៏ប្រាប់ទៅកាន់សូណាទៀតថាខ្លួនចង់ឲ្យអញ្ជើញនឹងទៅកាន់ស៊ីរ៉ៃស៊ីវិញតែសូណាក៏និយាយឡើងថាចំមែនតែនាងក៏ពោលតែនិយាយអីប៉ុន្តែសូមអាចង់កុហកខ្លួនឯងទៀតទេហើយក៏សួរទៅកាន់គាត់ថាបើសិនជានាងធ្វើអញ្ចឹងដូចជាខកពេកគេត្រូវអត់តែលើកនេះណាសូណាលង្កាយតែម្ដងលក្ខណៈថាគ្នាខំប្រឹងលះបង់ទាំងចិត្តទាំងកាយឲ្យទៅស្រីស្អាតនោះហើយនឹងណាដើម្បីឲ្យសូមាខ្លាចជាស្ត្រីមេផ្ទះដល់ពេញលេងដូចតែនាងចង់បាននោះគាត់ក៏ស្រែកថាឲ្យសូមាថាគ្មានផ្លូវទេដែលស៊ីរ៉ៃស៊ីណាមកដឹងរឿងនាងគិតក្នុងចិត្តនឹងចង់និយាយថាកុំឲ្យខ្វល់ពីគាត់វល់ទៅរកអ្វីដែលនាងចង់បាននឹងទៅហើយប្រាប់ទៀតថាពេលដែលគាត់បាននិយាយគ្នាជាមួយនឹងស៊ីរ៉ៃស៊ីលោកមុនមកហើយគាត់មកដឹងថាស៊ីរ៉ៃស៊ីនឹងមិនមែនជាមនុស្សព្រានារីទេប៉ុន្តែគាត់មានកម្រងល្អល្អមែនតើទៅលើជីវិតគ្រួសាររបស់គាត់នឹងហើយប្រាប់សូមាថានាងមិនអាចដូចជារីកាទេហើយយប់នឹងក៏បយល់កញ្ញានឹងច្រើនមែនតើរហូតដល់សូមាណាបើកចិត្តទទួលយកអីហើយថាខ្លួនឯងនឹងពិតជាយ៉ាប់មែនដែលគិតចង់យកអញ្ជើញនឹងទៅឲ្យគេវិញនឹងហើយពេលដែលសូមាប្រងទាញទូរស័ព្ទទៅតរស៊ីរ៉ៃស៊ីនឹងសូណាណាក៏ជាប្រាប់នាងទៀតថាបើសិនជាមានមនុស្សផ្សេងណាបង្ហាញខ្លួននៅក្នុងចិត្តរបស់នាងទៀតកុំឲ្យនិយាយពីវាអីនិយាយទៅធ្វើកំខ្វល់ហ្មងបន្ទាប់ពីស្ដាប់គាត់អញ្ចឹងហើយសូមាក៏រត់ទៅខលទូរស័ព្ទតែមើលរកពេលរបស់សេសូណាដូចជាមិនសួរក្នុងចិត្តទេតែភ្លាមនឹងសូមាក៏ងាកមកប្រាប់គាត់វិញថាគេលើកទូរស័ព្ទទេសូមាក៏ម៉ៃឡើងថាប្រហែលជាគាត់នៅជាមួយម្នាក់ស្រីសោះទាំងដែងហ្នឹងហើយដែលមានសូណាជួយជោគជួយជាវហ្នឹងណាដល់ប្រាប់ទៅវិញថាកំពុងមកកាត់តំណែងសាលើសូណានិយាយអញ្ចឹងហើយធ្វើឲ្យសូមាមួម៉ៅខ្លាំងមែនតើដល់ប្រាប់ថាទាំងអស់ហ្នឹងគឺជាកំហុសរបស់គាត់នឹងឯងហើយចូលទៅដាក់គាត់ឡើងប្រមាណកែងតែម្ដងនិយាយទៅភ្នាក់ណាក៏ត្រូវកដាប់ដៃកដាប់ជើងគេដែរពេលដែលត្រឡប់មកដល់ផ្ទះវិញគឺຕົកសេចទៀតហើយហើយគ្មានអីក្រៅពីអង្គុយផឹកទេតែបានសូណាហ្នឹងមកជ្រៀងផងលបទៅលបមកដើម្បីនាងសុបាយចិត្តតិចណាហើយសូមសរសើរម្នាក់ប្រុសនឹងតែម្ដងគេថាយ៉ាងណាក៏នៅតែមកជិតគេរហូតអស់ពេលជ្រៀងរាប់ហ្នឹងហើយគាត់ក៏និយាយទៅកាន់សមាថាបើសិនជាគាត់ប្លុកនាងដោយសារតែរឿងតិចតួចអញ្ចឹងណាអញ្ចឹងគាត់គឺជាប្រុសស្អាតដែលចិត្តចង្អៀតហើយតែសមាឡើងកាន់ជើងហ្នឹងរបស់ខ្លួនតែម្ដងនៅប្រាប់ទៅវិញថាគាត់និយាយខុសហើយហ្នឹងរបស់នាងគ្រាន់តែលវលធ្វើការងារខ្លាំងតែប៉ុណ្្នឹងឯងដល់នាងគិតថាគាត់អាចជាលវលរៀនភាសាអីក៏ថាបានដែរតែសមាក៏លើកហេតុផលមកសំគាល់ដែរថាសប្ដថ្ងៃហ្នឹងក្មេងប្រុសហ្នឹងគេទៅផ្ទះគេលេងហ្គេមលេងអីហើយប៉ុន្តែសមានៅតែអាងបណ្ដាថាហ្នឹងរបស់ខ្លួនណាមិនមែនជាមនុស្សចឹងទេហើយរាល់ពេលដែលសមាຕົកសេចក្ដីណាឲ្យទៅផឹកផឹកហើយគឺនិយាយច្រើនខ្លាំងមែនតែនតែម្ដងហើយភ្លាមហ្នឹងសនាក៏ឃើញអញ្ជៀននៅលើតុកហ្នឹងគាត់ក៏បើកមើលហើយក៏និយាយថាបើសិនជាយកទៅហាងបញ្ចាំមកចង់ដឹងណាថាអញ្ជៀនហ្នឹងតម្លៃប្រមាណតែសមាឡើងហួងហើយអញ្ជៀនរបស់ខ្លួនតែម្ដងក៏ទេញមកវិញឡើងលឿនដល់ប្រាប់កុំឲ្យគាត់ហ្នឹងប៉ះអញ្ជៀនរបស់នាងរួចហើយក៏យំអំអញ្ជៀនរបស់ខ្លួននៅមុខសនាហ្នឹងសនាណាក៏សុំកុំឲ្យនាងយំឃើញនាងគឺជាអ្នកនិយាយថាមនុស្សស្រីដែលយំគឺជាមនុស្សដែលគួរឲ្យធុញទ្រាន់ខ្លាំងណាតែលើកហ្នឹងសមាឡើងខ្វល់អីទាំងអស់ទោះបីជាត្រូវខ្លាចទៅជាមនុស្សស្រីដែលគួរឲ្យធុញទ្រាន់ណាក៏យំសិនហើយព្រោះរឿងកើតឡើងរហូតតែភ្លាមហ្នឹងសមាក៏នឹកឃើញរឿងមួយគឺឲ្យសនាហ្នឹងទទួលខុសត្រូវធ្វើយ៉ាងម៉េចឲ្យនាងខ្លាចទៅជាស្ត្រីមេផ្ទះឲ្យទាន់តែបានហ្នឹងដល់បន្តប្រាប់ថាទាំងអស់ហ្នឹងគឺជាកំហុសរបស់គាត់ហ្នឹងហើយលោឡើងដូចយាយចាស់មកឡើងមកខ្សែតែម្ដងហើយប្រាប់ឲ្យគាត់ហ្នឹងទៅធ្វើការទៅលោអញ្ចឹងហើយក៏ក្រោកទៅយកប៊ីយ៉ាមកកំប៉ុងទៀតហើយសនាក៏និយាយប្រាប់នាងពីក្រៅខ្នងហ្នឹងថាគាត់យល់ហើយហើយក៏ក្រោកឈរឡើងទល់ទល់មុខកញ្ញាហ្នឹងដល់ប្រាប់ទៅវិញថាបើសិនជានាងនៅតែនិយាយច្រើនចឹងទៀតណាគាត់ធ្វើក៏បានដែរសមាក៏សួរទៅវិញថាធ្វើអីសនាក៏បោះសំណួរទៅវិញថាធ្វើអីគឺទៅធ្វើការហ្នឹងឯងហើយក៏ដាច់ចុះទៅជិតសមាដល់បន្តសួរទៀតថាតើគាត់ណាត្រូវរលួយបានប្រមាណដើម្បីពេញចិត្តនាងហើយចិត្តទៅរលទៅមុខរហូតសមាណាគេចិត្តទៅថយក្រោយរហូតដូចគ្នាហើយបន្តសួរទៀតថាតើគាត់ណាត្រូវរលួយបានប្រមាណដើម្បីឲ្យនាងខ្លះទៅជាស្ត្រីមេផ្ទះតែឃើញសមាអត់តបអញ្ចឹងដៃលះណាអ្នកទាំងអស់គ្នាអើយក៏ទេមកណាខ្ទះឬក៏ឆ្នាំងឆុងមីនឹងមកដាប់ភូក៏ដានចាមនឹងស្លាប់ធីងហើយបោះសំដីទៅឡង់ខោខើតែម្ដងដល់និយាយថាឥឡូវនឹងខ្ញុំគិតថាលោកគាត់ទៅត្រូវស្លាប់សិនហើយបើឡើងស្លាប់ផ្នែកនោះមែនតើណាស្លាប់មែនហ្នឹងហើយរឿងនៃត្រូវហាននេះរបស់ខ្លួនប្លុកហ្នឹងក៏លឺដល់ទៅជិះមិត្តភ័ក្តិរបស់នាងទៀតហើយឥឡូវនឹងអត់ដឹងណាគេជួយណាគេទេនេះបើមានតែរឿងត្រាយត្រាលហើយ3នាក់ហ្នឹងមកនឹងដូចមិនមកធ្វើការទេគឺមកនិយាយខ្សឹបខ្សៀវរឿងស្នេហាហ្នឹងហ្មងហើយកំពុងទៅសែនអញ្ចឹងហើយសេតាលីអាម៉ាក់ណាឃើញអសរចិននៅលើកញ្ចប់នំដែលខ្លួនកំពុងតែញ៉ាំហ្នឹងហើយក៏បផុសកំណត់មួយថាតើពួកគេទាំង2នាក់ហ្នឹងចង់ទៅលេងចិនជាមួយនឹងខ្លួនអត់អេនដូគ្រប់ត្រួតកំណត់របស់នាងពេកទំហឹងតែម្ដងដោយប្រាប់ទៅវិញថាទីនោះគឺជាកន្លែងនៃសោភេងដល់ perfect មួយហើយសេតាសោម៉ាណាក៏លន់មកថាអញចង់មានន័យថានៅទីនោះគឺសបោប្រុសអ្នកមានកជើងគ្នាទៅអត់លក្ខណៈថាលើខូចចិត្តខ្លាំងពេកចង់ទៅរកប្រុសអ្នកមាននៅឆៃណាហ្មងហើយ3នាក់ហ្នឹងនិយាយថាគេរំភើបចិត្តដល់ហើយតែភ្លាមហ្នឹងសោម៉ាហ្នឹងក៏ធ្វើឲ្យការរំភើបចិត្តរបស់ពួកគេទាំង3នាក់ហ្នឹងរំសាយវិញតែម្ដងដោយសួរថាតើណាគេចេះនិយាយចិនព្រោះទៅចិនមិននិយាយចិនតែ2នាក់ហ្នឹងគេរៀបចំហើយហើយគឺគេតែងសភៅតែងអីទុកមើលអញ្ចឹងណាអាចរៀនតិចៗទៅតែសោម៉ាលើអញ្ចឹងហើយក៏រៀងចង់ខ្លាចដែរព្រោះនៅបំណុល 30,000 ជាងក្នុងមួយខែណោះចំណែសូណាវិញណាលើក៏កំពុងតែដាររកការងារធ្វើគឺរកការងារណាដែលទទួលបានប្រាក់ចំណូលដ
ប់លៀនយែនក្នុងមួយឆ្នាំតែចំពោះក្រុមហ៊ុនដែលគាត់មើលតាមសភៅនឹងគឺរលងសក់ហើយគូចោលឡើងពេញនឹងតែម្ដងគ្មានក្រុមហ៊ុនណាដែលអាចផ្ដល់ប្រាក់ខែគាត់ច្រើនយ៉ាងទេពេលដែលរត់បានអញ្ចឹងក៏ទៅអង្គុយអស់សង្ឃឹមនិយាយតិចៗម្នាក់ឯងនៅមុខហាងដែលតែងតែដើរកាត់រត់ដងហ្នឹងថាពិភពលោកពិតប្រាកដណាពិតជាមិនងាយស្រួលមែនហើយក្រោកឡើងរៀបណាទៅផ្ទះហើយនឹងក៏មកវ៉ាអឺជាមួយនឹងស៊ីរ៉ៃស៊ីនៅមុខហាងនឹងតែម្ដងនិយាយពីថាផាត់ដីនឹងមូលមែនដើរជួបគ្នារហូតហើយដើរមកជួបគ្នាអញ្ចឹងហើយក៏មកខាតជើងក៏បបួលគ្នាទៅហាងតារ៉ែដែលធ្លាប់ចូលនោះប៉ុន្តែពេលដែលចូលទៅដល់ក្នុងហាងនឹងនិយាយពីថាសូណាលូលូដល់ហើយរឿងដែលគាត់រកការងារបានធ្វើនឹងហើយចុះបើខ្លួនឯងអត់ដែរមានបទពិសោធន៍អីក្រៅពីជាពាក់បំណុលគេផងនឹងអត់គេទទួលយើងយកមកកើតបន្ទាប់ពីអង្គុយគាត់ស្ដាប់លូឡើងមួយថ្ងៃស៊ីរ៉ៃស៊ីក៏សួរទៅគាត់វិញថាតើមានរឿងអីកើតឡើងបានជាសោកសក់ណាគាត់ទៅរកការងារធ្វើអញ្ចឹងរឿងនឹងតើទៅសួរសមត្ថរបស់យើងអត់ដឹងឬក៏សួរអញ្ចឹងសូណាក៏សួរទៅវិញថាតើមានរឿងអីកើតឡើងហ៎តើជាកំហុសណាគេហើយបន្តប្រាប់ទៅស៊ីរ៉ៃស៊ីវិញថាសង្សាររបស់ខ្ញុំនឹងឲ្យខ្ញុំទទួលខុសត្រូវគ្រាន់តែលើអញ្ចឹងស៊ីរ៉ៃស៊ីក៏សួរតបវិញថាសង្សាររបស់លោកក៏ស៊ីរ៉ៃស៊ីណាក៏មិនដឹងម្នាក់ស្អីដែលគាត់បដាមកថ្ងៃមុនហ្នឹងដល់បន្តសួរទៅថាតើនេះមានផ្ទៃពោះមែនតើលោកប្រុសនេះលេងនិយាយត្រង់តែម្ដងទៅតបទៅវិញថាមែនទេខ្ញុំចង់ប្រាប់ថាគឺជាសង្សាររបស់លោកនឹងឯងសម្ដីរបស់គាត់ណាក៏ធ្វើឲ្យស៊ីរ៉ៃស៊ីឡើងផាំងមកតែម្ដងហើយក៏សួរបោកមកគាត់វិញថាតើលោកធ្វើឲ្យសមៈមានផ្ទៃពោះតើណាក៏ប្រាប់ទៅគាត់វិញលឿនថាគាត់មិនមែនមានតែអញ្ចឹងទេគាត់មិនបានប៉ះសម្ដីតែម្ដងដៃរបស់នាងផងតែធ្វើឲ្យស៊ីរ៉ៃស៊ីញញឹមចាញ់វិញហើយសូណាក៏បន្តប្រាប់ស៊ីរ៉ៃស៊ីទៀតថាពេលដែលគាត់លែងខ្វល់ជាមួយនឹងសូមាក់ហ្នឹងខកអត់ចូលអីអត់ចូលហ្នឹងគឺនាងណាបន្តខ្លួនឯងខ្លាំងមែនទែនហើយឲ្យគាត់ហ្នឹងជាអ្នកទទួលខុសត្រូវលើនាងឲ្យខ្លះទៅជាស្ត្រីមេផ្ទះហ្នឹងគាត់ទៅលឿនអញ្ចឹងស៊ីរ៉ៃស៊ីណាក៏លាន់មកតែម្ដងថាបបងចោលឡតាមកពើទៅថ្ងៃហ្នឹងគឺគាត់សុំនាងរៀបការហើយគាត់ក៏គិតទៅថាថ្ងៃហ្នឹងគឺដោយសារតែសូមាក់ស្រឡាញ់គាត់ខ្លាំងពេកបន្តពីរំភើបខ្លាំងពេកអ្នកដឹងធ្វើម៉េចក៏រត់ចេញទៅចឹងណាប៉ុន្តែក៏អត់ដឹងទេថាពេលហ្នឹងក្នុងចិត្តរបស់សូមាក់គឺមានសំណាហើយហើយស៊ីរ៉ៃស៊ីណាអង្គុយញ៉ៃបដាញុំបដាតែមានក្តីសោកហ្នឹងថាសូមាក់ពេលហ្នឹងខ្ជូតខ្លាំងដែរធ្វើឲ្យអ្នកមានខ្លួននៅក្នុងរឿងហ្នឹងក៏រឿងធូរចិត្តតិចអីហើយក៏សួរបងតកាន់គាត់ទៀតថាចុះអារឿងខលនោះមិនក៏នាងព្យាយាមខលទៅគាត់ហើយក៏នៅតែខលអត់ចូលចឹងណាស៊ីរ៉ៃស៊ីក៏ទាញទូរស័ព្ទរបស់គាត់មកមើលភ្លាមទើបដឹងថាគាត់ប្លុកលេខខតាមក៏ពិតទៅគឺគាត់ចង់ប្លុកលេខស្រីរបស់គាត់ទេព្រោះគិតតែខ្លួនហ្នឹងជិះរៀបការហើយឯងអញ្ចឹងតែចង់ពាក់ព័ន្ធមួយគេទៀតណាឆ្លាតណាស់ដែរហ្នឹងតែប្លុកអញ្ចឹងខលញយៗដងដឹងដាច់មែនតើហើយហើយក៏ប្រាប់ឲ្យសេសូណាហ្នឹងទៅសុំទោសនាងជំនួសគាត់ផងតែសូណាណាក៏មិនទទួលដែរដែលប្រាប់ឲ្យគាត់ហ្នឹងទៅសុំទោសនាងដោយខ្លួនឯងទៅតែចែកដននេះពេលហ្នឹងលោកប្រុសនាងគឺគាត់មានបច្ចេកទេសដែលត្រូវធ្វើអញ្ចឹងអត់មានពេលទៅសុំទោសនាងទេចាំមើលតើគេរត់ទៅចិនណាតើរកប្រុសស្អាតនឹងទៀតហើយសូណាក៏និយាយបន្លាយគាត់ថាបើសិនជាគាត់ຕົករឿងគ្រប់យ៉ាងចោលដើម្បីតែការងារអញ្ចឹងគាត់ណាច្បាស់ជាបបាអីនាងណាច្បាស់ជាបបងគាត់ចោលហើយដែលធ្វើឲ្យលោកប្រុសហ្នឹងរៀងភ័យតិចដែរសេសនាក៏សួរទៅកាន់គាត់ថាតើគាត់ស្រឡាញ់នាងអត់និយាយទៅស៊ីរ៉ៃស៊ីហ្នឹងគឺស្រឡាញ់សូម៉ាខ្លាំងណាហើយសួរទៅកាន់សូណាថាតើឥឡូវហ្នឹងគាត់ត្រូវធ្វើអីអឺឲ្យបដាអស័យលឹងរាប់មុខមិនអស់មកសួរគេរឿងហ្នឹងទៀតសូណាណាក៏ប្រាប់ទៅកាន់គាត់ទាំងមូលមកដែរហ្នឹងថាគាត់ណាគួរទៅធ្វើអារម្មណ៍របស់នាងរៀងជឿជាក់ជាងនឹងតិចទៅព្រោះណាឲ្យជីនៀបការគេឲ្យខលលេងចូលអីលេងចូលហ្នឹងតែស៊ីរ៉ៃស៊ីហ្នឹងក៏អត់ដឹងថាត្រូវធ្វើមិនដែរឥឡូវហ្នឹងហើយគាត់ណាក៏មានពេលគិតដែរហើយក៏សុំទោសសូណាហ្នឹងឲ្យគាត់ជួយគិតផងហើយឡើងអញ្ចឹងចុះឡើងចុះឡើងឲ្យសូណាធ្វើមិនដែរហើយទីបំផុតស៊ីរ៉ៃស៊ីណាក៏បានមកដល់មុខផ្ទះរបស់សូម៉ាហើយបន្ទាប់ពីឃើញគាត់នៅខាងក្រៅហ្នឹងនាងក៏គិតថាអូត្រូវហើយគាត់ដល់ច្បាស់ជាមកយកអញ្ជើញរបស់គាត់ទៅវិញហើយមើលមុខរបស់សូម៉ាឥឡូវហ្នឹងបាត់បាននៅឡើយទេអត់ទាន់មកបើកទ្វារភ្លាមៗទេមួយសន្ទុះក្រោយមកណាក៏ស្លៀកពាក់ហើយរត់មករកគេតែម្ដងពេលដែលមកឈរទល់មុខគ្នាហ្នឹងស៊ីរ៉ៃស៊ីណាក៏រៀងអមអៀនអមអៀនដល់ប្រាប់តានាងវិញថាគាត់ណាអត់ដឹងថាត្រូវនិយាយអីទេចំណែកសូម៉ាឥឡូវហ្នឹងដូចរៀងអស់ចិត្តពីគាត់តិចតិចដែរក៏ប្រាប់ទៅវិញថាអត់អីទេព្រោះហើយក៏លើកអញ្ជើញដែលគាត់ឲ្យនាងហ្នឹងហុចទៅឲ្យគាត់វិញតែសាប់ដល់ស៊ីរ៉ៃស៊ីហ្នឹងលើកអញ្ជើញមកទៀតមិនដាក់ទល់គ្នានឹងតែម្ដងដែលធ្វើឲ្យសូម៉ាក៏រៀងឆ្ងល់តិចដែរហើយស៊ីរ៉ៃស៊ីណាក៏សុំនាងរៀបការជាមួយនឹងគាត់ឬបែបហ្នឹងសូម៉ាណាកាន់តែភ័យហើយក៏សួរទៅគាត់វិញថាហើយស៊ីរ៉ៃស៊ីណាក៏ទទួលកំហុសថាខ្លួនហ្នឹងពិតជាយ៉ាប់ខ្លាំងណាស់ដែលអត់យល់ពីចិត្តមនុស្សស្រីហ្នឹងដែលគាត់មិនអាចបញ្ជាក់ច្បាស់ពីចិត្តរបស់ខ្លួនថាស្រឡាញ់នាងខ្លាំងប៉ុណ្ណានោះគ្រាន់តែលើគាត់និយាយរៀបរាប់ពីក្នុងចិត្តរបស់ខ្លួនមកណាធ្វើឲ្យសូម៉ាឡាលេងលងទឹកភ្នែកតែម្ដងលើកនេះតែសូម៉ាក៏បងគិតពីសូណាទៀតឬក៏មិនណោះតែទោះបីជាចិត្តរបស់នាងពេលនេះហាមានសូណាក៏នាងព្រមទទួលរៀបការជាមួយនឹងស៊ីរ៉ៃស៊ីដែរព្រោះដើម្បីបំពេញបំណងប្រាថ្នារបស់ខ្លួននោះសូម៉ាក៏សារភាពប្រាប់គាត់តាមត្រង់ដែរថាតាមកពិតទៅគឺនាងធ្វើពុតទេនាងមិនមែនជាប្រភេទមនុស្សស្រីដូចដែលគាត់គិតនឹងឯងនិយាយទៅដូចយើងដឹងហើយក្រុមរបស់សូម៉ាហ្នឹងមិនគិតថាបន្លំខ្លួនធ្វើជាសត្វឆ្មាតាមកពិតទៅក្នុងចិត្តហ្នឹងគឺជាសត្វខ្លាទេចង់និយាយថាបន្ទាប់ពីរៀបការហើយមិនធ្វើឲ្យខ្លួនឯងកុំឆេឆាវកុំអីចឹងហ៎ស៊ីរ៉ៃស៊ីក៏សួរបងតកាន់នាងភ្លាមៗថាតើឥឡូវហ្នឹងនាងពាក់មុខប្រមាណសូម៉ាក៏តបទាំងសែតទៅវិញថា
นียงก่อดังได้แต่เพียมเพียมนั่งกอดกับโจตอบเนียงดอกปลาตะเวนทำเอ้ยกอดแล้วก้มโจจะสัตชมาได้จังมีในท่าประตอบไปหีบกาให้อัทเวจิคลาวานัยใบเถลเละปดติเต้พวกกระตังปีเนี่ยนั่งก็พร้อมบักจะตะตัวคนนี้ตะเวนตะมาวัยดามีเสสนาดอกบอยเยอะนะโชว์สบายจะจนูตัวใสนั่งอันเอาไปกลายนั่งเองมาย่างในตาทั่วดูจีตัวโปรจังนะตะเวนจะกอดสลังเกแต่กอดปอดเอาไว้เดี๋ยวลงพ่อสำหรับตัวใสได้พวกกระตะครุ่นไอ้นั่งมันไอ้ปอดลอยนี่ตะตาไว้เดี๋ยวนี้ตะกาบ้านนี่แต่เคยก่อนจังติดทางก็อัดแซ่ตะเนียเมื่อชดดังงาชอเมื่อเกทมกหลังซอยป้ายแซ่ได้นะปรักล่างสมะมีอารมณ์ท่าอาจารย์คลังงาได้ครุ่นตัวบ้านจีนดอกตะเปียวเซ่สนาได้เติมโจมาเหมือนยังงาก็ทายทานังงาก็จะเพียบลบล้นนี่ให้กอดบันต้อนใหญ่ท่ากันยานังติดทางจังมันเจ้ามนุษย์ใส่ถึงอ้าเถื่อการตะลอยนังซ้อมแผลในโยมเมให้หลังจังมองให้ผักนังงาเสียตะกอดโยนลอยมากับพลุท่อมาเอาเนียงนะใหญ่ตะกอดแรงจังในกบาลเนียงเตี้ยได้เอาดังทับบ้านลอยเฉินถึงอ้านังงามาไปนาเต้ดำใบเลี้ยงมันนอนระบกก้อนให้กอดก้อนใหญ่ล่างหนุ่มเพยท่ามาดองท่าตีบัมพอดก็มีสไลเพียบว่าเป็นเพียบจิตเตสกอร์ระบกเกย์ใหญ่ดูกอดนังอัดควอลไอซ์สมักก็โซ่ตะวันท่าตะกอดหน้าบ้านลอยเฉินถึงอ้านังมาไปนาโซนากับปราบตะวันท่าถึงอ้านังงาคือกอดยอมมาปีสองซาระบกคล้วนให้กอดก็เตี้ยยกไก่สันยาบ่มนอนนังงาไปเนียงมาเวิ้งให้กับร้องได้ใจมีแต่ระบกเนียงเต๋อแต่เมื่อตัวสมักน่าดูจีเห็นเนื้อเตะเตอร์จัดได้ก็ปราบกอดวันท่าจำติให้ได้ก็ปัญญาเจนตั้งแม่เลือกแบบนึงโซนาดูจีเห็นมัวมาดอนไล่ก็งี้มาท่าไอเนี่ยวันท่าแต่เนี่ยก็ป้องใหญ่ไอใหญ่จังอ่ะดูจีปุ๊กแกตั้งปีเนี่ยนังงาจีสองซาหนังเครียจังสมักก็โตตะวันท่าเถื่อไอแต่ยังหายนักกับปุ๊กแกตั้งปีเนี่ยนังงาก็ทะเลาะบ้านเคลื่อนเครียดก่อนนักบ้านเครียดตะวันจะมาได้แต่เมื่อตัวเซ่สมนาระบายเยอะดูจีชื่อจับคลังได้ไอก็โตตะวันคลังคลังท่าโน้ฮะคุยความแต่เล่นซาจูมันเนื้อไงปัจจัยหลงงงแมนสมักก็ตบเล่นชนะได้รู้ก็ท่ากวาดคลังคลังท่ากวาดนังงาคือจมมือสมรามแต่ย้อนลอยปีมือใส่มาใจไอ้จังนะให้กับเลิกคลายกับบ้านนังงากบตะกอนให้กับดังกอดใจนะโซน่ากับโตตะวันท่าตัวใบจะเนี่ยเหมือนปราบกวาดได้กับกอดใจได้ให้เกลี่ยมได้ใจแต่ให้กับยานนังควาดกี่เตี้ยแต่โซน่ากับปราบแต่เนี่ยเว้นท่าชกเปิ้งขยมอัตรากาการนั่นโซระบอลนี้หรือก็จีไอ้เตี้ยแต่ให้แต่จังไอ้เกลี่ยนกับบ้านคลุ้มเตี้ยกับยานนังงาก็ย้อนเลยท่าหอบลอยสั่นคลายลอยนังอัดขบไอ้จังนะโอ้หลังแซดมองอันน่าแบบเมื่อตอนเนี่ยจำนายโมราแล้วก็กบันโจทัวกานักไหลห้างสรามวยกันไหลงั้นนะให้เพลมนั่งก็บังหายเคยมามีก้นมวยดอกบอลยังนั่งก็ได้โจตะครองหางนั่งงั้นนะโมราเคยยังให้ก็เห็นพลึกติดได้พอแล้วนั่งจุดสหายบนต่อไปโมราเรียแต่เนียงให้โจงก้อยตกหายเนียงก็ปรับตามตรองท่านเนียงมาบอกโกนโปรดดอกบอลครูน่าแต่อ้อยปาเก่งจำไม่โมราได้ชอบหนมกเนียงนั่งก็สู้ไปเจอตะเวนทาปัดแม่นอมามีขจูดดอกบอยเยอะนั่งก็สู้ตะกันก็เตะท่าตาเลยนั่งก่อนเลยจะเจอเรื่องรู้เรื่องไอ้เทียนนั่งและขณะท่าไปเนี่ยนั่งคือสลังคีจังแผลจังให้ใส่เรื่องดอกบอยเยอะก็กัดละโหดดอกมวยชั้นนำกรอยเมาได้สมานะกับบ้านเรียบกาจมวยนั่งเสียไรซี่ตามแบบนอนดอกบอยครัวหน่อยหาแล้วนั่งริก้ากับบ้านมาเลียนยังได้อย่าไปท่าแต่ดอกบอยก็หลังทอมตามดองผัวไปได้แค่เนี่ยเมียน่าใหญ่ให้สมานะก็กับปงปอปูใบบีดอกบอยครัวได้อย่าไปท่าจะรักโมมากดอกก้อยอังตะเกมันเอาแล้วก็ใจมาตังอ่อริก้าก็ปรับตะเวนท่าไปเด็กคลุนปอปูฮะนะก็ฉับคังจังได้บนต่อไปเคยสมาร์ลโอ้มัวมาวนั่นนังลังกันเยอะริก้าก็ปรับตะเวนท่าคลุนโยไล่บัสันเจสมาร์บ้านกาสเตอร์แต่บอกคลุนเต้จะบาดจิบตุกบุ๋มใหม่ให้ปรับสมาร์นั่งอ่ะขอนแต่ต้นหนาเกมมันในอ้าปีเว็บไซต์นู้ดเตี้ยมาบ้านไหนสมาร์ก็ปรับตะเวนท่ามันอาจจะรู้จีผลนึงก็ท่าคลุนไอ้ย่าหนังกาสเตอร์การแต่คลั่งปีมนุพอดันยังได้สกอร์นั่งให้ริก้าก็สู้แต่เนียงแบบเคยตะเวนท่าให้จบบัสันเจมนุพอดันนิสกอร์นู้ดังไงเถอะท่าจีหนาเกก็โยไล่เพลมนั่งริก้าก็ใช้คอมพิวเตอร์ของสมาร์ทดำเนินโจทย์ในคลังเว็บไซต์นั่งไงแต่สมาร์ทก็ล้อนมาทางมนุษย์เนี่ยดักยิ้มสกอร์บัสันจีเซสโซน่าก็มาอัตรู้จีผู้ตะกอดรับบันยอดลุยปีสองซาดับกอดรับมาส่งมันนอนเฮาใหญ่แต่เป็ดริก้าใช้โจมาเว็บไซต์นั่งเตอร์เกิดหลุดปล้องนั่งงั้นในจอบมันนอนเกมแมนก็ยอมดักลุยตรายนั่งที่ผมพอดสมาร์ทดับเยอะก็ได้จะติ้งกอดมาเตี้ยให้เป็ดดับกอดเฮาในงานยังก่อนใหญ่ทางกอดกับหอเนียงทายยอดลุยปีสองซาดับกอดมาส่งมันนอนนั่งงั้นนะโซน่าก็โตตะเวนทางกอดบันไอสองซาดับกอดนั่งงั้นใช้ลุยปีเกมมาจนนวลปั้นตาจ้องคอยใส่สะอาดนู่นฮะก็รถจอดกอดเตอร์ให้ดอนในตีจ้องกระให้นังงาสมาร์ก็สู้ตะกันโซนาท่าตะกอดได้บรรจับรามสลายเนื้อให้เถื่อนให้กระทาโซนานังงาเกิดจ้องเคยเนี่ยมีกระไดซอกอ้าจมูกหนึ่งสี่ไรซีเอโซนาก็สายลามาตามดองเดี๋ยวสู้ตะกันเนี่ยวิ่งท่าแต่นี่ก็ป้องใหญ่ไอ้ตั้งแต่ปวดระบักคนไอ้ยะทอมแบบปนนังไงนั่งสมาร์ก็บังคอมกอดโดยซาดเพียบตามถองให้ใหญ่ลื่นเมาโซนาน่าก็พร้อมซาดเพียบทำตรังท่าเถื่อนไอ้ก็สลายเนื้อจังนั่นนะแต่เบียก็ถอยก่อนช่วยจับพลังได้ตบกอดรถกันจังไอ้ลือปีระบักก่อนจังให้ก็ถอยสมาร์กันแต่มือมาบรรทายมาเตะได้ให้ไปเด็กก็ป้องมือมาได้
kê nâng cô sẽ thầm mẹ rõm chư phú hà đôi bài tập lũ hầy xô na có phải nhập thay thang nông nên tầng côi á rồi hạ cử tiên tù sạp hào khô tờ rô bè rô ấy nâng hãy bè để khách gặp bổng cho tù sạp tê nhờ bị thang cả nhà nông mô mang khăn mình thêm nghĩ tọt là hồn ê bè để tọt kê hai á ta chia sở bài chật vinh hát chút vô hạ cử cọng mà nhảy bài bà con bà chia chung mừng xô na tha với khám bè hãy lục rô nâng á có ở nhóm tờ vinh phép tha có đau mà đó tê hầy lại khả năng tha hát chú lê nhảy tờ pin nhẹ nâng á cứ sở lãnh khní ai bài bài khả tha ban thầm tờ mơ thai khí có chất nâng á bài mang thua dịch cô của bạn này trong phép chân á hãy chùm bùa rương đồ bó dưỡng á cứ chọc bùa đồ bó thầm tài bằng năng anh ở con chờ nà xâm rạp ca tạm năng tăng bởi phía môi lộ đọc phía bằng chọc ní nà hãy chùm bùa nè đồ mơ hà toàn cho subscribe bài admin á cùng play chạy mà nè mùi phong nè ở con chờ bye bye.